ានពោញោមបានពោញោមញោមដែលកំពុងចូលរួមមើលញោមនមស្ការលោកម្ចាស់គ្រូព្រះអង្គដែលកំពុងចូលរួមមើលផងសុខសប្បាយអត់ទៀតបងណាខានបានឡាយប្រហែលថ្ងៃហើយជាស្រ័យញោមផងញោមដែលចំណាំតាមមើលណាជួនកាលទៅគាត់សួរនាំវាមានតភិកតអីចឹងញោមប្រាថ្នាសួរនាំអីញោមសួរនាំបានញោមអាខានបានឡាយយូរដោយសារឈឺមាត់ដាតពងបែកនិយាយអីមិនកើតហើយចឹងទៅ2-3ថ្ងៃនឹងបានឡាយទេឈឺមាត់ពេកតែឥឡូវជាបានឡាយបន្តិចទៅខ្ញុំសុខសប្បាយខ្ញុំអាចសួរនាំបានខ្ញុំមានបញ្ហាអីខ្ញុំអាចសួរនាំបានការឡាយបោះថ្មមិនមានជាមិនមែនជាការបង្រៀនស្អីដាក់គោលដៅមេរៀនអីប្រកបប្រជាទេគ្រាន់ថាជាឲ្យខ្ញុំបានស្ដាប់បានគិតខ្លះហើយនឹងដោះស្រាយបញ្ហាខ្ញុំសួរនាំអញ្ចឹងខ្ញុំប្រាថ្នាសួរខ្ញុំសួរក្នុងពេលនឹងបានខ្ញុំសួរតាក់តងក្នុងរឿងពុទ្ធសាសនាកាលណាដែលស្មាអាចដឹងបញ្យល់បានស្មានឹងប្រាប់តែមិនដឹងគ្រប់រឿងទេខ្ញុំមេរៀនរបស់ព្រះច្រើនសុខសប្បាយទេខ្ញុំមានអីកាលបានឡាយបានថ្ងៃខ្ញុំឡាយចែកលេងមួយញោមវាមានរោគបងបែកមាត់ជឿនតាត់ដែលកើតតែលើបានជាបានស្រួលនិយាយតិចមិនដែរញោមអ្នកនៅស្រុកក្រៅកូវីដចូលស្រុកទៅមានរំមិនអីអ្នកនៅកូរ៉េឮថាភ័យផិតខ្លាំងញោមចំណាំមើលចែកញោមអ្វីណាដែលមនុស្សបង្កើតពីច្រើនមានបញ្ហាឲ្យតែមនុស្សបង្កើតតែបើរបស់ណាដែលធម្មជាតិបង្កើតទេវាមានបញ្ហាទេនៅបញ្ហាត្រង់ថាយើងវាមិនដឹងវិធីប្រើវាអញ្ចឹងញោមរបស់ណាដែលធម្មជាតិបង្កើតណាដែលទឹកដីភ្លើងខ្យល់នឹងវាធ្វើការជាមួយគ្នាវាសហការគ្នាមានការកើតមានការបែកធ្លាយអញ្ចឹងទៅដល់ពេលវាផលិតស្អីមួយមួយញោមវាសិតតែមានប្រយោជន៍រៀងខ្លួនរបស់វាបាននៅត្រង់ថាយើងអាចបានដឹងពីគុណប្រយោជន៍ពីវាអំពីសារៈប្រយោជន៍ពីវាអញ្ចឹងយើងក៏ប្រើខុសអានឹងវាអាចជាទោសដល់យើងដូចដើមឈើមួយអញ្ចឹងញោមដែលយើងសង្កល់ថាដើមពុលតាមពិតទៅវាអាចនឹងពុលសម្រាប់យើងអ្នកស៊ីប៉ុន្តែវាមិនពុលសម្រាប់សត្វទេផ្លែឈើខ្លះស្លឹកឈើខ្លះហ្នឹងពុលសម្រាប់មនុស្សដូចថាវាមិនមែនបង្កើតមកដើម្បីមនុស្សធម្មជាតិវាបង្កើតមកដើម្បីសត្វពួកផ្សេងទេដើម្បីជាអាហារដល់សត្វពួកផ្សេងទេដល់ពេលអញ្ចឹងផ្លែឈើខ្លះស្លឹកឈើខ្លះមែកធាងខ្លះឫសមើមសម្រាប់មនុស្សផ្សេងហ្នឹងវាត្រូវធាតមានបញ្ហាមកតែវាអាចទៅជាចំណីអាហាររបស់សត្វមានពេលខ្លះអាហាររបស់មនុស្សសត្វស៊ីហ្នឹងអាត្មាចង់និយាយថាអ្វីណាដែលធម្មជាតិបង្កើតវាគ្មានភឿពឹសពលក្នុងនោះទេវាមិនបង្កជាទុក្ខទេវានៅត្រង់ថាបញ្ហានៅត្រង់ថាយើងមិនដឹងវិធីប្រើវាតើយើងចេះតែស៊ីយើងចេះតែប្រើខុសទៅអានោះវាមានបញ្ហាដល់យើងតែរបស់ណាដែលមនុស្សបង្កើតវាជឿមានបញ្ហាបងព្រោះហើយបានយ៉ាងព្រោះមនុស្សវាមិនដូចធម្មជាតិណាវាមានសលាញ់មានស្អប់មានចំណែនមានដំរែកមានអាធ្វាពឹសពលនៅពីក្នុងចិត្តហ្នឹង
ដល់ពេលខាងក្នុងវាមានដំណឹងដល់វាពេលទៅផលិតអីផលិតមកមានបញ្ហាបាទខ្ញុំច្នាមើលឲ្យរបស់ណានោះបង្កើតដូចវារុះដូចអីហ្នឹងសម្រាប់មនុស្សបង្កើតទេខ្ញុំពួកអញ្ចឹងនោះវាមិនចៃដនទេដោយរឿងអេតរឿងអីអញ្ចឹងវាមិនសុកសុកទៅបង្កើតវាចេះកើតវាកើតតាំងពីសម័យមុនវិញពួកដូនតាយើងវាដើមប្តីប្រពន្ធ10 20មិនឃើញកើតអីបរិជាប្រពន្ធប្រហែលមហេសីម្ដងប្រហែលជា500បរិជាណាពួកមន្ត្រីវាំងវិញប្រពន្ធ10 20ក៏មិនកើតអីមកពៀនបញ្ហាតែពេលយើងឥឡូវប្រពន្ធមួយប្រពន្ធពីរគ្រាន់តែចេញទៅលេងស្រីក្រៅអីបន្តិចបន្តួចធ្លាត់ក៏កើតអេតគេថាមកពីស្រីច្រើនវាមិនអញ្ចឹងទេវាណាស់តែមនុស្សបកើនោះវាមនុស្សមានអាចិត្តពឹសពលពីក្នុងទៅនោះវាមានកលេសពីក្នុងទៅដល់ពេលយើងទៅបកើស្អីមានតែបញ្ហាដល់មនុស្សដូចគ្នាអត់អត់ទៅបកើវារស់បកើរោគដល់ពេលកើពេញទឹកពេញដីតាមបកើវាក់សាំងលោកយកថ្នាំយកលុយអីចឹងទៅបកើសម្លាប់មនុស្សចោលអីចឹងមកបកើដើម្បីជាអាវុធអីចឹងមកដល់ពេលទុំឈ្នះទៅបង្ហាញតែខ្លួនឯងនិយាយទៅឲ្យតែមនុស្សបកើថាមានបញ្ហាហើយតែបើវាមកឯងបែបធម្មជាតិមានបញ្ហាទេមានបញ្ហានៅត្រង់ថាយើងមិនស្គាល់វាមិនយល់វាយើងទៅប្រឡាក់វាខុសតំណងដោយអាម៉ាបានលើកថាដើមឈើខ្លះវាមិនសម្រាប់យើងស៊ីទេវាសម្រាប់ស្អីផ្សេងប៉ុនយើងដឹងយើងទៅចលក់ទៅក៏កាត់បញ្ហាទៅទៅទៅធម្មជាតិមិនមិនយ៉ាងខ្ញុំប៉ុន្តែរបស់ណាដែលមនុស្សបង្កើតហើយច្រើនមានបញ្ហាដោយរឿងវារូបរឿងអីចឹងតែយើងដូចអីដូចព្រាន់បាដូចមិនទាន់ឃើញមានវារូបអីគេឃើញតែខ្យល់កោអខ្យល់កោថាជាងវារុះទៀតដួលខ្ពោកខ្ពោកដូចតែគេដូចតែឯងយ៉ាប់ចៃសុខភាពញោមអើយនិយាយតាមពីប្រាក់ស្ដាយស្រុកយើងទុនសោយណាខាងវិស័យសុខាភិបាលយើងមិនទាន់មានបច្ចេកវិទ្យាមានស្អីទំនើបដូចគេទេយើងមិនទាន់ខ្លាំងទូស្គាល់ការពិតចឹងដល់ពេលចឹងប៉ះសិនបើមានរោគអីកើតឡើងអាហ្នឹងប្របាក់ទុកហ่ะតោះទៅចាត់ទុកថាដូចជាសំណាងហ่ะដែលភូមិស្រុកយើងដូចជាមិនខ្លាំងខ្លាវិញខ្ញុំភូមិស្រុកយើងដូចមិនខ្លាំងខ្លាទេឧទោសថាបើមានកើតចុះឧទោសថាបើមានណាមួយកើតក៏ដោយប៉ុន្តែមើលភាពជាក់ស្ដែងដូចយើងវាមិនដូចគេវាអត់រីករាលដាលលះលឿនអីចឹងអាស្រ័យអាកាសធាតុដែនដីរបស់យើងវាអំណោយផលគ្រាន់បាទញោមតាមានខ្យល់កោអាត្មាក៏មិនដឹងថាម៉េចដែរវាខ្យល់កោថាតាមគ្នាបានមិនថាខ្យល់កោមិនថាវីរុសអីក៏ដោយប្រយ័ត្នពាក់ម៉ាស់ពាក់អីទៅខ្ញុំពួកស្រុកយើងពិបាករកខុសរកត្រូវណាតែមានបញ្ញាហើយមានចប់ហើយមិនត្រូវខុសរកត្រូវទេថ្មជជែកលេងទេខ្ញុំឡាយជជែកលេងទេព្រោះមិនបានតាំងប្រធានបត់អីឡាយដោយសារប្រហែលថ្ងៃមកហ្នឹងថ្មមិនមែនមិនឡាយទេវាសារឈឺមាត់វាកើតដាក់ពងបែកនិយាយអីមិនចេញដល់ពេលយើងក៏បានឡាយទៅគ្មានបញ្ហាអីដល់ពេលឥឡូវបានជាហើយគុណចាស់កណាចង់ចេះអភិធម៌តើកណាគួរចាប់ផ្ដើមពីចំណុចណាមុនរឿងដែលត្រូវធ្វើដំបូងញោមរោគមិត្តភ័ក្ដិរោគណាមួយដែលគេយល់មុនយើងអញ្ចឹងខ្ញុំនេះញោមអ្នកសួរថាកណាតើគួររៀនអភិធម៌ពីតណាទៅណាចង់ចេះអញ្ចឹងរឿងដែលត្រូវធ្វើដំបូងពួកខ្ញុំមិនដឹងធ្វើអីណារឿងដែលត្រូវធ្វើដំបូងរោគកល្យាណមិត្តសិនរោគណាមួយដែលជាតិជាបណ្ឌិតចង់និយាយថាជាមនុស្សដែលមានសន្តានចិត្តល្អមានចិត្តចែកលែកចិត្តសង្គ្រោះជាមនុស្សដែលស្មោះត្រង់មិនពុះពុលណារោគបុគ្គលបែបហ្នឹងហើយជាអ្នកដែលអាចយល់ការក្នុងរឿងអភិធម្មហ្នឹងសិនចូលទៅសេពគប់បុគ្គលហ្នឹងសិនទៅ
កុំតន់ខ្វល់ពីរឿងថាត្រូវយល់ពីស្អីអញ្ចឹងខ្ញុំរឿងដែលត្រូវធ្វើដំបូងម្ដងនឹងបានព្រមមនុស្សខ្មែរយើងមិនសូវចេះស្ទេបគប់មនុស្សទេមិនសូវចេះរើសមិត្តទេអាត្មាលើកតួយ៉ាងដូចជាការគ្រប់គ្រងដែនដីរបស់ប្រជាយើងពីដើមអញ្ចឹងពេលដែលគាត់បង្កើតតំណាក់តំណងជាមួយបរទេសខាងខាងណាក៏មិនសូវចេះមើលមិត្តទេដល់ពេលអញ្ចឹងខ្មែរយើងគឺចាញ់បោកគេសៀមផងយួនផងចិនផងអូពេញបន្ទប់គឺថាគេធ្វើបាបពួកវីបងដេសាយើងវាមិនសូវចេះមើលមិត្តម៉ែយើងបើសិនបាសេបគប់អឺរ៉ុបតាំងពីជំនាន់សម័យសង្គមរាស្ត្រនិយមបើសិនបាតោងពួកអឺរ៉ុបឲ្យជាប់ណាសេបគប់ពួកអឺរ៉ុបតាំងពីសម័យនោះមកមកតរឥឡូវនឹងយើងអាចធូរបានអត់យ៉ាងណាដាច់តាយើងមិត្តគាត់ខាងហាណូយផងខាងប៉េកាំងផងនោះគាត់ទៅសេបគប់ជាមួយនឹងតាហូហូជីមិញគាត់ទៅសេបគប់ជាមួយហូជីមិញគាត់ទៅសេបគប់ជាមួយនឹងផាន់វ៉ាន់ដុងសេបគប់ជាមួយនឹងស្អីណានោះមេដឹកនាំចិនដល់ពេលមានអីទៅមកទៅមកឆ្លោះជាមួយលុនណុលខ្ទេចប្រទេសគេព្យាយាមធ្វើខ្មែរយើងឲ្យកើតសត្រូវគ្នានៅក្នុងសម័យនៅក្នុងបន្ទាប់ពីសម័យសង្គមរាស្ត្រនិយមមកគេហៅខ្មែរសេនុហើយនឹងខ្មែរលុនណុលខ្មែរសេនុនិងខ្មែរលុនណុលខ្មែរសាធារណរដ្ឋអាវុធដែលគេយកមកសម្លាប់ខ្មែរសាធារណរដ្ឋគឺអាវុធកំភ្លើងបាញ់បោះផ្ទាល់ផ្ទាល់តែអាវុធដែលគេយកមកសម្លាប់ខ្មែរសេនុគឺការញុះញង់ការបែកបាក់ហើយខ្មែរយើងអត់យល់ការឡៃហ្នឹងទេមកតរសប្ដងហ្នឹងមិនទាន់ចេះសេពគប់ផងដល់ពេលទៅមើលមេរៀនរបស់ព្រះណាបើយើងយកមេរៀនរបស់ព្រះយកមកនិយាយក្នុងប្រទេសយើងព្រះអង្គសំដែងដំបូងគេបងអស់បណ្ដាលមង្គលទាំងឡាយហេតុដែលនាំឲ្យកើតមង្គលទាំងឡាយដំបូងគេបងអស់ថាពុទ្ធនិយាយពីអីដំបូងដៃគេអាសេវណ្ណាចាពីលានណាការមិនសេពគប់បុគ្គលពីលត្រូវធ្វើទី1បន្ទាប់មកបណ្ឌិតាណាញ់ចាសេវណ្ណាសេពគប់បណ្ឌិតជារឿងទី2ខ្ញុំមើលមេរៀនរបស់ព្រះខ្ញុំយើងយកមកបន្តិចមកនិយាយបាទយើងយកមកបន្តិចតែព្រះអង្គនិយាយពីអីដំបូងដៃណាខ្ញុំបើយើងថាអេយើងពុទ្ធសាសនិកតើគួរយកមេរៀនរបស់ព្រះហ្នឹងមកប្រើយ៉ាងម៉េចសរុបជាទ្រឹស្ដីខ្លីដីវែងក្តីជាភាសាខ្មែរយើងជាកតិយ៉ាងម៉េចឲ្យកើតជាប្រយោជន៍ដល់អ្នកស្រុកយើងមិនបាច់ទៅមើលអីច្រើនណាខ្ញុំមើលត្រង់តាមមង្គលសូត្រដែលលោកសូត្ររាល់ថ្ងៃដំបូងដៃបងអស់ទេវតាសួរព្រះប្រអងដល់ចម្រើនតើអ្វីជាហេតុនាំឲ្យកើតសេរីមង្គលសុខចម្រើនដល់មនុស្សតើស្អីទៅព្រះអង្គដាក់ដំបងគេអសេវណ្ណាចាពីលានណាំងរឿងដែលត្រូវធ្វើទី1គឺកិច្ចពីមនុស្សខូចទៅការសេពគប់ហ្នឹងបន្ទាប់ពីនោះមកធម្មតាទេមិនក្រាន់តែយើងដកខ្លួនចេញពីពួកអវិជ្ជមានហ្នឹងសាប់តែយើងក្រាន់បើកភ្លាមទេបណ្ឌិតាណាញ់ចាសេវណ្ណាបន្ថែមការសេពគប់មិត្តល្អផងដល់ពេលរឿងទី3ពោជាចពោជនិយានាងរាល់បុគ្គលល្អរាល់ទាំងវើល្អទាំងអស់ចូលបូជាវា3យ៉ាងនេះខ្ញុំបើយើងបាច់យកឲ្យមកច្រើនយើងយកតែ3យ៉ាងហ្នឹងមកជាគោលការណ៍ក្នុងពេលឥឡូវណាតើប្រទេសយើងគួរសេពគប់សមមិត្តខាងណាបានវានាំឲ្យក្តីចម្រើនត្រូវដកខ្លួនចេញពីណាសិនណាដូចខ្ញុំនៅក្នុងផុកអញ្ចឹងខ្ញុំនៅកណ្ដាលផុកឲ្យសាប់ញោមប៉ងប្រាថ្នាថាតើមកខ្ញុំនឹងមានរូបរាងស្អាតបាតស្បែកអាលោងល្អកុំឲ្យកើតមុនកាត់អុចខ្មៅចង់ឲ្យសវលនឹងភ្លឺអីចឹងទៅស្បែកអាលោងអីចឹងមិនមានរោគគេព្យាធិខ្ញុំអាចទៅរួចទេ
ពេលដែលញោមនៅឈរកដាលផុកកដាលជ្រមណាហើយសាប់តែញោមប៉ងអារឿងមិញមិញស្បែកឲ្យលោងស្អាតសាច់ឈាមស្រស់ថ្លាមិនមានរមាស់មិនមានកទួលមិនមានបោសមិនមានអីចឹងណាទៅរួចទេខ្ញុំអត់ទេអ្នកឯងចង់បានអញ្ចឹងដបងដៃឡើងចេញភក់សិនត្រូវតែចង់ជារោគអស់ត្រូវឡើងចេញភក់សិនបន្ទាប់ពីនងមកវាមិនមែនគ្រាន់ឡើងឲ្យស្អាតភ្លាមត្រូវងូតទឹកហើយបានយើងបន្ថែមគ្រឿងលាបគ្រឿងអីទៅលើដោយគ្នាដែរបើនិយាយពីស្រុកយើងបើចង់ឲ្យរងរឿងឲ្យថាវាសក់សានត្រានតិចដកកាសេបគប់ពីពួកខូចសិនម៉ែយើងបើមកដកខ្លួនសេបគប់ពីយួនហ្នឹងចិនទេមិនរួចខ្លួនទេមិនរួចទេពីថាដកកាសេបគប់ហ្នឹងអាត្មាមិនយល់ថាមិនឲ្យតេតតងខាងសេដ្ឋកិច្ចទេធម្មតាតែប្រទេសណាគិគ្នាគេធ្វើសេដ្ឋកិច្ចជាមួយគ្នាហើយយើងលក់ដូរអីធម្មតាអញ្ចឹងស្មារតីភាពគ្នាវាមានច្បាប់របស់គេនាំតំណែងចូលតំណែងចេញយ៉ាងម៉េចមិនប៉ះណាសេបគប់លៀបឥឡូវនេះខ្ញុំលៀបឥឡូវនេះលៀបសាច់ឈាមតែមួយគិដៃគ្នាផឹកស្រែនេះគឺខ្ទេចតាំងពីដើមមកដល់ឥឡូវប៉ះណាខ្មែរយើងពិបាកនិយាយតិចនេះខ្ញុំកាលណាយើងនិយាយអញ្ចឹងអញ្ចឹងពួកគាត់ស្រឡឹងមកហើយគាត់ប្រកាន់គាត់បែងចែកគោលការណ៍បកគោលការណ៍ក្រមស្អីស្អីរបស់គាត់អញ្ចឹងគាត់ចាត់ទុកយើងជាស្អីជាស្អីស្អីគាត់មិនគាត់មិនបានគិតថាយើងនិយាយនឹងព្រោះក្តីបារម្ភព្រោះចង់ការពារប្រយោជន៍រួមព្រោះគិតដល់ស្រុកដល់ទេអីទេគាត់តែចាប់យើងថាជាស្អីមួយដែលវាមិនមែនជាគ្នាគាត់តែកាលណាគាត់ស្ដាប់សំនួនបានហើយយើងតែចឹងអាហ្នឹងគេចង់បានគេបើរៀនខ្មែរមកឲ្យចឹងតាំងពីដើមមកគ្រាន់និយាយតិចតួចទេថាបើយើងគិតតាមមេរៀនរបស់ព្រះយករបស់វាកើតជាប្រយោជន៍រឿងដែលត្រូវធ្វើដំបូងចង់ឲ្យស្រុកយើងស្រួលដកការសេពពីពួកខូចសិនបើមិនចឹងទេមិនសំណុកទេខ្ញុំអូថោះតើបងខ្ញុំចង់សម្អាតផ្ទះខំកាច់បំោសពីដីទៅឡើងទៅលើផ្ទះថាទៅបោសជូតទៅដល់មានមនុស្សចាំក៏យំលើផ្ទះយើងមិនទាន់ដេញវាចុះហ្នឹងយកសម្អាតឆ្នាំទេខ្ញុំយើងរៀបយើងបោសយើងជូតយើងលាងយើងរៀបចំកៅអៅទុកសភៅទុកចានទុកឆ្នាំងរៀបចំអីចឹងតែមួយចែកកញ្ចក់មួយចែករៀបចឹងខ្ញុំរៀបឈ្នះដែរញោមតែម្នាក់ទេអូថាញោមតែម្នាក់ទេតែបើញោមឡើងទៅលើផ្ទះចង់ទៅរៀបរបស់លើផ្ទះចង់ឲ្យផ្ទះស្អាតប៉ណ្ណមាន2 3នាក់នោះវានៅលើផ្ទះវិញក៏វត្តក៏វែងពេញទឹកពេញដីសូញោមសម្អាតឈ្នះដែរអត់ទេត្រុកយើងក៏ចឹងបើទោះជាញោមប្រាថ្នាសន្តិភាពប្រាថ្នាឲ្យរៀបរយឲ្យគោរពគ្នាទៅវិញទៅមកឲ្យមានសិលធម៌ដែរមានពួកខ្លះគឺមិនប្រាថ្នាឲ្យខ្មែរយើងចឹងគឺចាំតែធ្វើយ៉ាងម៉េចក៏ដោយឲ្យតែខ្ទេចញោមសម្អាតឈ្នះដែរញោមបើតាមមេរៀនរបស់ព្រះគោលការណ៍ដំបូងថាដកខ្លួនចេញពីពួកយើងសិនបើមិនទាត់ពួកនឹងចោលទេអត់សក់ទេអត់រៀបរយឡើយតាមជាតែធ្លាប់មើលវីដេអូចាស់ចាស់ពីសម័យសង្គមរាស្ត្រនិយមស្ដាយអានប្រវត្តិសាស្ត្រខ្លះមើលវីដេអូខ្លះស្ដាយមែនទេស្ដាយទិដ្ឋភាពដែលធ្លាប់មាននៅក្នុងស្រុកខ្មែរយើងពីដើមខ្មែរយើងពីដើមដូចរុងរឿងក្រាន់បើហើយនៅស្រុកនោះនៅសម័យនោះដូចខួរក្បាលល្អចេះដឹងឆ្លាតឆ្លៀសស្រុកយើងវាស្រួលនោះដល់ពេលយើងភាពរៀបរយក៏មានអស់គ្នាទាំងលោកទាំងហោះភាពច្រើនរៀបរយល្អតែដល់ពេលស្រុកមានបញ្ហាណាណាក៏ចាប់ដែរអញ្ញាអញ្ញៃទាំងអស់គ្នាអត់របៀបអត់របបអត់វិន័យអត់ត្រឡប់ដូចគ្នាអាត្មាលោកឧបមាមួយខ្ញុំស្ដាប់ខ្ញុំឧទោសថាបើមនុស្សមកក្រំទៅអង្គុយកដាលថ្ងៃក្តៅមនុស្សមកក្រំទៅអង្គុយកដាលថ្ងៃក្តៅឯក្រំទី2អង្គុយក្រោមដើមឈើមួយមានមលប់ជ្រៅមួយអត់ខ្ញុំសាកកត់មើលរវាងជនទាំងពីរក្រំនៅតាជនពួកណាដែលរសារភាពរៀបរយបានជនពួកណាដែលរសារភាពរូបរៀបរយរបស់ពួកកណៈខ្លួនបានគឺពួកអ្នកជ្រោកមលប់នេះខ្ញុំមនុស្សកណ្ណាតាសក់កាយហើយ
អេរិយាបតរៀបរយវិន័យច្បាប់ទៅលប់នោះក៏វាទៅតាមនឹងដែរប៉ុន្តែពេលយើងទៅអង្គុយហាលក្តៅផងស្អុះផងស្រេកផងឃ្លានផងទៅក្រុមពួកនោះអត់អាចតាំងនៅក្នុងរបៀបរៀបរយបានទេគឺថាវាសັບអសល់វាមានបញ្ហាទាំងអស់គ្នាអាត្មាចង់និយាយដល់រឿងប្រទេសប្រសិនបើប្រទេសយើងវិបត្តិអីមួយនេះខ្ញុំទាំងលោកក៏ដែរទាំងលោកទាំងកុហកទាំងអ្នករៀនទាំងអ្នកមិនរៀនគឺអញ្ញាអញ្ញាយវាក់និយាយគ្នាទាំងអស់ព្រោះកន្លែងឈរវាស្រួលដល់ពេលយើងកលេសក្នុងសន្តានដែលធ្លាប់តែមានតិចម្នាក់តិចម្នាក់អង្គក៏វាប្រាំងផលឡើងដល់ពេលយើងមិនដឹងជាអណាទៅពឹងអណាយាយអញ្ញាយពិបាកនិយាយគ្នាលោកក៏កើតបញ្ហាអ្នកស្រុកក៏កើតបញ្ហាដូចថាកូនខ្មែរយើងគឺដូចលបោយមនុស្សក៏និយាយគ្នាមិនដឹងជាស្អីជាស្អីតែនៅក្នុងសម័យណាដែលប្រទេសរីកចម្រើនរុងរឿងប្រទេសដែលវាមានសេដ្ឋកិច្ចល្អប្រទេសដែលមានឯករាជ្យភាពពិតអធិបតេយ្យភាពពិតមនុស្សក្នុងសង្គមនោះភាគច្រើនរីករាយឯងព្រោះកាណាកាយនេះវាបានសុខហើយវាជាបច្ច័យដល់ការតម្រង់ផ្លូវចិត្តឧទោថាបើញោមឈរកដាភ្លើងឧទោមិនទេបើញោមឈរកដាភ្លុកភ្លើសួរញោមនឹងណោទេញោមបាត់ជើងញោមកំពុងជាន់ភ្លើងជាន់បាឡាសួរញោមនឹងណោទេញោមអាចរសារចិត្តស្មារតីរបស់ញោមឲ្យនឹងណោទេអត់ទេទោះថាបំរះនៅនីលបកាច់ប្រកិនតឹងតតែងអស់នេះរឿងដែលខ្លួនមិនចង់ក៏ត្រូវតែធ្វើដែរដោយញោមក៏ដូចញោមកំពុងលងទឹកញោមដែរឃើញមនុស្សកំពុងលងទឹកដែរអាទឹកចោលច្រមុះឆ្ដាច់ខ្យល់ណាឬថាមនុស្សដែលលាកភ្លើងឬមនុស្សដែលមានរោគភាពជាធិក្របសង្កត់វាធ្ងន់មែនតើខ្ញុំឃើញមនុស្សប្រភេទពួកនោះដែរមានស្ដាប់ធ្នាប់ទេអត់ទេអាចធ្វើបានរឿងគ្រប់យ៉ាងទោះបីតែខ្លួនមិនចង់ធ្វើក៏ដោយតែកាលណាកាយຕົកទៅវាលែងឲ្យចិត្តនឹងមានដំណឹងហើយវាចាប់ដើមធ្វើរឿងដែលខ្លួនឯងមិនគួរធ្វើសោះណាដូចគ្នាដល់ពេលស្រុកយើងចេះតែចាប់គ្នាទាំងលោកទាំងកុហកទាំងណានាទាំងណានាតែរៀនធម៌មិនរៀនធម៌ទាំងអីគឺភាគច្រើនគឺយ៉ាប់តែបើស្រុកនឹងស្រួលពួកនឹងអាចឆ្ងល់រងាប់ទៅវិញវាអញ្ចឹងដែរខ្ញុំវាតាក់ទៅគ្នាបើសិនគិតទៅតាមមេរៀនរបស់ព្រះបងថាដកខ្លួនចេញពីនោះខូចសិនហើយទៅរកអ្នកល្អអ្វីដែលយោមសួរមិញថាគ្នាតើគួររៀនអភិធម៌ពីណាទៅបើគ្នាមិនដឹងអីសោះនេះក៏ពីក៏ច្រើនមេរៀននោះក៏ពិបាកជល់ហើយលឺតែគេនិយាយមិនដឹងជាផ្ដើមពីតាណាទៅតាណីរឿងដែលត្រូវធ្វើដំបូងនេះខ្ញុំរោគមនុស្សដែលមានការយល់ដឹងក្នុងរឿងអភិធម៌ហ្នឹងហើយគេជាមនុស្សល្អផងតែសេពគប់គេសិនទៅកុំតន់គិតរឿងយោមចេះអីអញ្ចឹងខ្ញុំរោគបុគ្គលពួកនោះឲ្យបានសិនរឿងដែលត្រូវធ្វើដំបូងអាហ្នឹងបើរឿងដែលត្រូវធ្វើមុននឹងទេទៅដកខ្លួនពីពួកអត់ប្រយោជន៍សិនដោយអ្នកដែលចំណាំតែបាក់កម្លាំងចិត្តសពូនចិត្តខ្សោយទឹកចិត្តបាក់ទឹកចិត្តចិត្តគ្មានលំនឹងកើត stress កើតអីនេះណាវាមានមូលហេតុរបស់វាណាញោមជូនការពាត់ជុំវិញខ្លួនយើងសិតតែពួកអញ្ចឹងគ្មានពួកអ្នករៀននេះគ្មានពួកអ្នកយល់ដឹងទេគ្មានពួកអ្នករកស៊ីទេគ្មានពួកអ្នកមានធោះអាយតាគឺសិតតែពួកអ្នកសេតអ្នកយ៉ាប់ដូចគ្នាអ្នកមានបញ្ហាដូចគ្នាដល់ពេលយើងនៅតែក្នុងរវងពួកនឹងងាកតាក៏អញ្ចឹងងាកតាក៏អញ្ចឹងចិត្តរបស់យើងមកជាអញ្ចឹងហើយងើបរួចទេបើញោមត្រូវការបាត់អាការបាក់កម្លាំងចិត្តនឹងត្រូវដកការសេពគប់ចេញពីពួកដែលចូលចិត្តខូចចិត្តនឹងទៅតែមិនយ៉ងទេមួយថ្ងៃនឹងបង្ហាញវីដេអូដាក់តែគ្នានឹងខ្ញុំខូចចិត្តខ្ញុំអន់ចិត្តអានេះក៏អញ្ចឹងអានោះក៏អញ្ចឹងអូលោលទំដាក់គ្នាទៅមកសួរឲ្យចិត្តរបស់យើងវាស្រស់ថ្លាមិនឲ្យវារឹងពឹងមិនវាមុខទៅតាមគេនោះហើយបើកលេចទៅពុកនោះផុតទៅធ្វើការទៅគ្មានអីទេមានមើលទៅទួសផឹកស្រាយទៅម្ដាយទៅនេះក៏លេងឆ្នោតទៅបងនោះក៏មិនចូលសាលាទៅ
បងប្អូនបច្ចុប្បន្នឆ្នាំអីយ៉ាងទៅដល់ពេលមិត្តភក្តិតាមប្រមាណសិតតពួកមិនរៀនមិនសូត្រដើរហៅស្ដាប់តែចម្រៀងមើលតែរឿងចូលតួចូលអីយ៉ាងមកដល់ពេលពត់ជំនាញខ្លួនយើងតែតែអញ្ចឹងឯងសួរតែយើងមានកម្លាំងចិត្តអីជឿបើខ្ញុំពត់ជំនាញខ្លួនខ្ញុំ10នាក់8នាក់សិតតែអ្នករៀនគេនិយាយតែរឿងរៀនពត់ជំនាញខ្លួនយើង10នាក់សិតអ្នកធ្វើការ8នាក់ថ្ងៃណាក៏គេនិយាយតែរឿងវិធីរកស៊ីថ្ងៃណាក៏គេនិយាយតែរឿងវិធីសាស្ត្រក្នុងការអភិវឌ្ឍអីចឹងសួរចិត្តរបស់យើងទៅចាប់អីមុខទៅចាប់រឿងចុះហើយ10នាក់ពត់ជំនាញខ្លួនខ្ញុំសិតតពួកអ្នករៀនធម៌សិតតពួកអ្នកមានកម្រិតទស្សនៈសិតតពួកអ្នកនិយាយដើម្បីបដោះស្មារតីរឿងអីរឿងអីចិត្តយើងបើមិនរឹងតាមគេប៉ុន្តែអត់អញ្ចឹងយើងមិនចេះសេពគប់មនុស្សផងពត់ជំនាញខ្លួនសិតតពួកមានរឿង stress រៀងខ្លួនហ្នឹងយកមកចែកលេខគ្នាមួយលោរឿងនេះមួយលោរឿងនោះយកដាក់គ្នាអញ្ចឹងសួរចិត្តរបស់ខ្ញុំរឹងហ្នឹងអត់ទេមុខជាដេកដួលតាមគ្នាហ្នឹងហើយអ្វីដែលអាត្មាកំពុងនិយាយហ្នឹងវាអនុឡោមវាស្របនឹងពាក្យរបស់ព្រះអង្គថាអសេវនាជាពេលលានហ្នឹងណាដកខ្លួនចេញពីរឿងអវិជ្ជមានហ្នឹងសិនបានវិធូរបើញោមចង់ឲ្យចិត្តនឹងរឹងណាពួកយុវជនចង់ឲ្យចិត្តនឹងវារឹងឲ្យវាមានស្មារតីមិនសូវបាក់កម្លាំងចិត្តអីចឹងមើលការសេពគប់សិនបើមួយថ្ងៃពត់ជំនាញខ្លួនសិនតើពួកអញ្ចឹងចឹងហ្នឹងសួរចិត្តរបស់យើងរឹងពីណាមករៀនសេពគប់ពួកអ្នករៀនសេពគប់ពួកអ្នករកស៊ីសេពគប់ពួកអ្នកច្បាប់សេពគប់ពួកអ្នកគិតនយោបាយសេពគប់ពួកអ្នកបណ្ដោះស្មារតីជាតិសេពគប់ពួកអ្នកចឹងចឹងធ្វើពួកនរឲ្យច្រើនពត់ជំនាញខ្លួនទៅយើងអីរឿងមិនរឹងខ្ញុំបើនរណាក៏គេរឹងបើនរណាក៏គេនិយាយតែពីរឿងទៅមុខនិយាយតែពីរឿងជំហានឈានទៅមុខមិនថយក្រោយសួរឲ្យយើងរឿងអីមិនរឹងតាមគេវាអាចធ្វើយើងរឹងយ៉ាងណាបើទៅពត់ជំនាញខ្លួនយើងស្អាពួកអ្នកស្នេហាដែលវិបត្តិអ្នកខូចចិត្តអ្នកប្រត់ប្រាសអ្នកអីអីចឹងទៅហើយមួយថ្ងៃនឹងមើលតែរឿងមើលតែអីចម្រៀងអីចឹងទៅតែពេលណាទាញកាក់ដាក់តិចចម្រៀងរឿងខូចចិត្តរឿងអីអីចឹងសួរយើងទៅរឹងពីណាអត់ទេមកតែចង់ហើយទៅមកលូលូដាក់គ្នាតែរឿងចឹងចឹងនិយាយរកចិត្តភ្លឺស្វាងណាមិនឃើញគេម្យ៉ាងទៅវាអាចនឹងតាក់ទងនឹងការតម្កល់ទិសដៅខុសគ្នាផងមនុស្សពួកខ្លះតម្កល់ទិសដៅការរស់ទាបពេករស់នៅនឹងសុំត្រឹមតែខ្ញុំមានស៊ីអ្នកខ្លះថារស់នៅសុំត្រឹមតែមានគេស្គាល់ច្រើននោះជារឿងសំខាន់របស់ខ្ញុំក្នុងជីវិតហើយរឿងស៊ីខ្ញុំមានហើយប៉ុន្តែធ្វើម៉េចឲ្យគេស្គាល់ខ្ញុំច្រើនអ្នកខ្លះក៏ថារឿងសំខាន់ក្នុងជីវិតរបស់ខ្ញុំរស់នៅធ្វើយ៉ាងណាមានមុខមានមាត់ក្នុងសង្គមគឺមានន័យថាខ្លួនឯងមានតំណែងជាស្អីហើយគេនឹងគោរពកោតក្រែងអាហ្នឹងទិសដៅរបស់គាត់ណាអ្នកខ្លះតែថារស់នៅគឺថាមានអីសពយ៉ាងចង់បានអីបាននឹងដល់ពេលអ្នកខ្លះគាត់តម្កល់ទិសដៅតាមខ្ញុំរស់នៅមានគ្រួសារតូចមួយមិនបែកបាក់មិនប្រត់ប្រាស់គ្នាទៅជុំគ្នាខ្ញុំមើលទិសដៅរបស់ខ្ញុំខ្ញុំតម្កល់ទិសដៅអញ្ចឹងធម្មតានៅក្នុងរឿងអស់ហ្នឹងវាតែងតែមានការបានហើយនិងការអត់ដល់ពេលយើងរឿងអីមិនបាក់ទឹកចិត្តវាគុកតែប្រឈមវាយើងតម្កល់ទិសដៅអញ្ចឹងតម្កល់ទិសដៅទៀតទៀតទៅអញ្ចឹងរស់នៅសំខាន់ជាងគេគឺអានោះហើយធម្មតារបស់អស់ទាំងនោះវាមានការប្រជែងវាមិនមែនមានច្រើនណាមានតិចគេក៏ចង់បានយើងក៏ចង់បានដល់ពេលប្រជែងគ្នាវាមានចាញ់ខ្លះហើយដល់ពេលចាញ់វាមិនបាក់ទឹកចិត្តហើយទៅកិច្ចណារួចញ៉ាំបើយើងក៏ទៅដើរនៃការរួមវាទៀបទៀបអញ្ចឹងទេអាហ្នឹងក៏វាត្រូវតែបាក់ទឹកចិត្តវាត្រូវតែអន់ចិត្តសពូនចិត្តខូចចិត្តសោកសៅអញ្ចឹងហើយតែបើញោមនំកល់ទៅដើរខ្ពស់ជាងហ្នឹងណាអញរស់នៅនឹងបើត្រឹមតែមកស៊ីមកដេកបើត្រឹមតែមកលុយបាឡាហ្នឹងអះមានក៏បានមិនមានក៏បានអាហ្នឹងវាជារឿងធម្មតាទេមិនសំខាន់ទេក្នុងជីវិតថាមានក៏បានមិនជាជាប់នៅក្នុងរឿងហ្នឹងហ្មងមិនទៅដើរបើអញស្មអញរស់នៅដើម្បីជ្រោមជនតីរស់នៅដើម្បីសាងសង្គមនេះឲ្យវារុងរឿងឡើងរស់នៅដើម្បីបានជាទីពឹងដល់អ្នកទុនជ្រេរស់នៅដើម្បីរកផ្លូវត្រាស់ដឹងអីចឹងណា
បើយើងរំកល់ទឹកដៅការរស់ខ្ពស់ទៅអញ្ចឹងពួកអស់ហ្នឹងវាមិនអាចធ្វើយើងបាក់ទឹកចិត្តទេវាអាចនឹងមានចូលឲ្យយើងមួម៉ៅអន់ចិត្តទាស់ចិត្តអីម្ដងម្ដងកាលប៉ុន្តែវាមិនដោះថ្នាក់បាក់ទឹកចិត្តទេពួកមិនមែនជាទឹកដៅដែលយើងប៉ងវាអញ្ចឹងតែបើយើងដាក់ទឹកដៅនៃការរស់ត្រឹមតែប៉ុណ្ណឹងអាហ្នឹងគឺត្រូវតែបាក់ទឹកចិត្តទេម៉ែយើងគិតទៀតទៀតមានកូនខ្មែរប្រមាណអ្នកដែលសម័យខាងក្នុងស្ថានភាពស្រុកអញសពថ្ងៃហ្នឹងអញសុខចិត្តបាត់បងអ្វីៗគ្រប់យ៉ាងប៉ុន្តែมันអាចចោលប្រទេសជាតិនឹងបានមិនសូវមានទេមិនសូវមាននរណាដំកោទឹកដៅអញ្ចឹងទេនេះខ្ញុំគេជ្រើនឹងមានកិនចេះអូយបើស្រុកមានបញ្ហាយើងបញ្ញាប់ឆ្លៀតរស់ទៅកុំខ្វល់អីច្រើនធ្វើម៉េចឲ្យតែយើងនឹងបានមកគ្រប់ទៅឆ្លៀតរស់អញ្ចឹងនៅពេលយើងគិតរឿងតែខ្លួនគិតទៅតែអញ្ចឹងរឿងអីវាមិនយ៉ាប់វាអាចតាក់ទងនឹងការដំកោទឹកដៅការរស់ទៀតពេកនេះខ្ញុំបើអ្នកដំកោទឹកដៅខ្ពស់ដូចប្រពុតអីអញ្ចឹងមកជីវិតរបស់ព្រះអង្គក្នុងវត្តដាក់សង្សារព្រះអង្គតម្កល់ទិសដៅគឺការបាននៅសពញ្ញុតញាណអ្វីដែលព្រះអង្គឲ្យតម្លៃបំផុតគឺការបាននៅសពញ្ញុតញាណដល់ពេលយើងដំណើរជីវិតរបស់ព្រះអង្គទៅនោះវាឲ្យផ្លូវវិញមានឆ្វេងវិញមានស្ដាំវិញមានកិច្ចកងវិញមានធ្លាក់កលុកវិញមានឡើងទួលប៉ុន្តែអត់ឈប់ត្រង់នោះទេហើយក៏មិនទៅសោកសៅក៏មិនទៅសោកសង្រេងក៏មិនទៅជាប់ចំពាក់ក្នុងរឿងអីប្រមាណដែរវាតិចតួចងាកឆ្វេងងាកស្ដាំប៉ុន្តែមិនធ្ងន់ទៅក្នុងរឿងនោះទេព្រោះទិសដៅរបស់ព្រះអង្គវានៅនោះទេអញ្ចឹងដល់ពេលព្រះអង្គដាក់ទិសដៅថាសពញ្ញុតញ្ញាណជារឿងសំខាន់អញ្ចឹងរឿងលោកធម៌វាមានដែរពួកព្រះអង្គនៅជាពុទ្ធជនវានៅមានដែរនោះវាមាននៅខឹងនៅតឡាញ់នៅចង់បាននៅជាប់ចំពាក់នៅអីអញ្ចឹងប៉ុន្តែវាអត់នៅត្រឹមប៉ុណ្ណឹងដូចអាត្មាធ្វើដៃអញ្ចឹងដូចដំណើរដូចថាយើងប្រង់ទៅនោះដល់ពេលដៃរបស់យើងទៅអញ្ចឹងវាអាចកិច្ចអត់ដូចត្រីអញ្ចឹងណាត្រីវាហែលអញ្ចឹងវាមានបត់ឆ្វេងបត់ស្ដាំប៉ុន្តែវាទៅមុខឯនោះវាមិនកិច្ចទៅនៅម្ដងវាមិនមែនអញ្ចឹងហើយក៏មិនអញ្ចឹងដែរបើមនុស្សដោយច្រើនទិសដៅរបស់គាត់តម្កល់ទៀបដល់ពេលគាត់មានបញ្ហាអញ្ចឹងបងបើមិនអញ្ចឹងគឺអញ្ចឹងហើយអញ្ចឹងបាទតែដល់ពេលអ្នកតម្កល់ទិសដៅខ្ពស់ឧត្តមគតិខ្ពស់រស់នៅអាចប្រឈមនឹងលោកធម៌អញ្ចឹងដែរប៉ុន្តែមិនថាត្រឹមហ្នឹងទេមិនជាប់ត្រឹមហ្នឹងទេវាចេះទៅមុខថែមទៀតវិញមិនងាយបាក់ចង់និយាយថាវាចិត្តរឹងប៉ឹងអានឹងវាតាក់ទៅនឹងការតម្កល់ទិសដៅការរស់ដែរដល់ពេលមួយទៀតវាតាក់ទៅនឹងរឿងខ្វះយោនិសោមនសិការដោយសារយើងវាមិនសូវយល់ដឹងដល់ពេលការមិនយល់មិនដឹងមិនមានចំណេះវិជ្ជាក្នុងខ្លួននោះវាធ្វើយើងឆាប់ចោលចម្ពាក់ឆាប់បាក់តែចំណេះចេះដឹងនោះវាជួយរុញច្រានការគិតរបស់យើងនោះឲ្យវាទៅខ្ពស់ឲ្យវាឆ្ងាយពីបញ្ហាអានោះវាតេតោនឹងការចេះដឹងដែរប្រសិនបើយើងមិនចេះដឹងទេចិត្តរបស់យើងវាទន់ជ្រាយយ៉ាងឯងវាធម្មតាទេម្យ៉ាងទៀតវាតេតោចំណុចទី4វាតេតោរឿងចិត្តដែលវាគ្មានសមាធិខ្ញុំចិត្តដែលអត់លំដាប់ចិត្តដែលមិនធ្លាប់អប់រំដែលវាប្រសិទ្ធប្រសាយក្នុងអារម្មណ៍ច្រើនពេកទៅមនុស្សអញ្ចឹងច្រើនបាក់ទឹកចិត្តបើមនុស្សដែលធ្លាប់វឹកហាត់ចិត្តដែលមានលំនឹងអញ្ចឹងมันងាយបាក់ទឹកចិត្តឯងអានោះវាអាស្រ័យហេតុផ្សេងស្មាចែកលេងទេញោមខានបានឡាយប្រហែលថ្ងៃហើយវាឈឺមាត់ដល់ពេលឡាយថ្ងៃនេះវាមិនបានដាក់ប្រធានបទអីប្រកាសទេញោមអាចសួរនោះបានញោមឡាយញោមសួរវិញព្រមបានតម្កល់ប្រធានបទសម្រាប់ឡាយខ្ញុំអាចសួរនោះបានខ្ញុំដែរសួរស្មាតាមឆាតចង់សួរពេលនឹកមកបានបកស្រាយទៅខ្ញុំផ្សេងគាត់ស្ដាប់ផងមើលស្មាមើលសំដួលរបស់ខ្ញុំបន្តិចខ្ញុំស្រីដែរសួរមកខ្ញុំស្ដាប់បានអត់ខ្ញុំអភិធម្មវាលំបាកយល់បន្តិចវាទៀមទាមានគ្រូនាំមុខខ្ញុំអភិធម្មវិធីមានគ្រូនាំមុខ
ជនប្រភេទពួកយើងនេះគេហៅថាបតិបរមបុគ្គលប្រពុតបែងចែកបុគ្គលបែងចែកបុរស័ករបស់ព្រះហ្នឹងចេញជា4ទី1គេហៅពួកខ្ពស់បំផុតខ្ញុំហៅពួកអុខេដេតាញូអុខេដេតាញូនឹងចង់និយាយថាសន្សំការយល់ហ្នឹងមកច្រើនហើយដូចសល់តែកលឹះបន្តិចទេនៅសល់តែការបរហើបតាមបន្តិចទេទៀមទីឲ្យមានអ្នកបរហើបតាមបន្តិចទៅគឺស្រេចតែហ្មងដូចថាកិច្ចការរៀបចំសពគ្រប់វានៅតែសញ្ញេអញ្ចឹងខ្ញុំកិច្ចការរៀនសូត្រអីនោះមុខវិជ្ជាអីវឹកហាត់មកអស់ហើយនៅតែប្រឡងនៅតែសញ្ញេបន្តិចទេនៅតែដាក់បន្ទុកតាមបន្តិចគឺជាប់រឿងនៅតែចាំថ្ងៃយកសញ្ញាបត្រទេអានោះគេហៅពួកអុខៈដេតាញូដូចប្រសារីបុតពពុកលៀនអញ្ចឹងការតនព្រះពួកលោកនោះនឹងសំការយល់ប្រមាណដងហើយសឹងថាវាអត់អន់អស់ហើយដល់ពេលយើងទៅជួបព្រះគ្រាន់តែព្រះអង្គម្ដែងធម៌គួយម្ដែងធម៌អញ្ចឹងក៏ត្រាស់ដឹងទៅតាមងទៅមានតែព្យាយាមឯណាវែងឆ្ងាយអត់ទេហើយសួរយើងទៅរៀនបែបអញ្ចឹងបានទេយើងទៅរៀនបែបអញ្ចឹងអូយមានតែបាច់អីវឹកហាត់អីច្រើនទេបាច់តែទៅប្រឹងប្រែងទេគ្រាន់តែស្ដាប់ទៅអាចអញ្ចឹងអត់ទេវាមិនមែនជាឋានៈរបស់យើងអញ្ចឹងយើងវាមានពូជគេថាយើងវាមានពូជវាមានក្របពូជដូចគេយើងរៀនបែបគេបានទេដល់ពេលប្រភេទទី2គេហៅថាវិបច្ចេតញ្ញូវិបច្ចេតញ្ញូហ្នឹងបានន័យថាអ្នកហ្នឹងត្រូវការអធិប្បាយបន្តិចអាស្រ័យប្រពន្ធត្រាដឹងត្រូវការអធិប្បាយបន្តិចមិនអាចសង្ខេបបានទេរឿងអធិប្បាយបញ្យលរឿងវែងឆ្ងាយបន្តិចតែក៏មិនចាំបាច់ព្យាយាមច្រើនដែរត្រឹមតែអធិប្បាយបញ្យលហេតុផលវែងឆ្ងាយបន្តិចអានោះក៏ត្រាដឹងតែបងតែដល់ពេលបុគ្គលពួកទី3គេហៅថានៃយៈបុគ្គលនៃយៈបុគ្គលហ្នឹងបើទោះជាស្ដាប់រៀនប្រពន្ធណាក៏ដោយគិតប្រពន្ធណាក៏ដោយទៀមទាការវឹកហាត់ដកវិសោធន៍ហ្នឹងយូរខែយូរឆ្នាំរមតកលេសសាស្ដាងឲ្យពលត្រូវត្រាស់ដឹងត្មងអាហ្នឹងពុកនៃយៈបុគ្គលនៃយៈបុគ្គលសពថ្ងៃហ្នឹងវាស្ទឹងតែមិនមានផងដល់ពេលយើងអាលំដាប់ទី4អាលំដាប់អនបុតគេហៅថាបតៈបរមៈបុគ្គលបើទោះបីជាប្រឹងប្រពន្ធណាក៏ដោយក៏មិនអាចទៅរួចដែរក្នុងអត្តភាពនេះគឺមិនអាចត្រាស់ដឹងទេដល់ពេលអញ្ចឹងបើយើងសួរថាងតើខ្ញុំកណាត្រូវគួររៀនអភិធម្មពីតាទៅបើវាលំបាកអញ្ចឹងត្រូវមានអ្នកណែនាំមកឲ្យខ្ញុំមិនអាចទៅមើលសម្រាប់ខ្លួនឯងយល់អភិធម្មនេះចាប់ត្រូវការមានគ្រូយើងហៅគេថាគ្រូអញ្ចឹងចាស់ត្រូវបើនេះថាត្រូវការអ្នកមានអ្នកត្រុសត្រាយនាំមុខបន្តិចបន្តួចបើតែយើងឆ្លៀវយើងប្រឹងប្រែងខ្លួនឯងទៅយើងអាចយល់ហើយដល់ពេលអញ្ចឹងខ្ញុំរកមនុស្សផ្សេងគប់សិនខ្ញុំរកអ្នកចេះដឹងក្នុងរឿងនឹងដែលមានចិត្តស្មោះត្រង់ខ្វល់ខ្វាយក្នុងការបយល់ក្នុងពិតរកអ្នកចឹងសេពគប់សិនទៅបន្ទាប់ពីនោះមកវានឹងមានចម្លើយថាយើងគួររៀនពីអីអញ្ចឹងណាពេលណាយកសេពគប់គេទៅនឹងដឹងថាខ្លួនឯងគួររៀនពីអីទេពួកគេអ្នកចេះដឹងគេនឹងដឹងថាគួរបង្រៀនពីអីតែបើយកមកសួរអាត្មាថាងដឹកគុណខ្ញុំកណាចង់ចេះអភិធម្មតើទៅមើលសភៅណាប្រាប់សភៅក៏មើលយល់ដែរខ្ញុំប្រាប់សភៅណាខ្ញុំទៅមើលសភៅនេះមើលយល់ទេដាក់អាណាក៏យល់ដាក់ទៅឡងដូចយកអញ្ញោវាយកងឡានអភិធម្មអានទៅវល់មុខទៅម្ដងនឹងតាទៅតាណីញ៉ឹងរោគអ្នកចេះដឹងមួយឲ្យសេពគប់គេសិនឲ្យគេត្រុសត្រាយផ្លូវឲ្យបន្តិចសិនចាំយើងបានមូលដ្ឋានច្រើនហើយនឹងចាំមើលទៅព្រៅគិតខ្លួនឯងនេះអាត្មាឆ្លើយសំណួរញោមដែលសួរណាប្រកេនពគ្រប់ប្រការគេបោទៀតបានជាញោមនិយាយពីនឹងអាត្មាឆ្លៀតនិយាយបន្តិចញោមញោមដែលឮលោកឲ្យបោធ្លាប់និយាយម្ដងណាគាត់ថាអាចជាមានញោមអ្នកចូលស្ដាប់ថ្មីឥឡូវនិយាយញោមយល់តិចប្រពន្ធក៏ឲ្យបោដែរញោមបោមិនមែនតែលោកទេណាប្រពន្ធក៏ឲ្យបោដែរ
ប៉ុន្តែការឲ្យពោមានន័យថាម៉េចការឲ្យពោការឲ្យពោមានន័យថាម៉េចហើយយើងសពថ្ងៃឲ្យពោមានន័យថាម៉េចអូថោថាបុគ្គលណាមួយដែលបានបំពេញបុណ្យកុសលហើយណាខ្ញុំគាត់បានបំពេញបុណ្យកុសលអីរួចហើយអញ្ចឹងទៅជាមួយនរណាក៏ដោយឲ្យយើងនិយាយថាបានថ្វាយទានចំពោះព្រះចុះវាជាបុណ្យកុសលពេលនោះផលរបស់បុណ្យនោះវាត្រូវកើតឡើងផលរបស់វាវាត្រូវកើតពូចិត្តតាសាងហើយតាចិត្តសាងតាចិត្តនឹងសកម្មហើយតាចិត្តនឹងធ្វើការវាបង្កើតផលហើយអញ្ចឹងខ្ញុំមានហេតុមានផលតាមានក្របពូចយ៉ាងមានផ្លែដល់ពេលអញ្ចឹងផលដែលត្រូវបានខាងមុខព្រះពុទ្ធជាអ្នកដឹងព្រះអង្គដឹងថាវាយ៉ាងម៉េចអញ្ចឹងខ្ញុំពួកយើងនេះមិនដឹងទេខ្ញុំអាត្មាក៏មិនដឹងដែរសម្បីតាពួកអ្នកត្រាស់ដឹងដូចព្រះរហន្តខ្លះក៏លោកមិនដឹងដែរកុំបាច់ឡើយដល់លោកធម្មតានេះគ្មានត្រាស់ដឹងអីនៅកលេសដូចតែគ្នានោះអត់ដឹងទេថាវាត្រូវឲ្យផលយ៉ាងម៉េចបាទព្រះពុទ្ធព្រះអង្គមានសមត្ថភាពដឹងដល់ពេលព្រះអង្គដឹងថាបុគ្គលពួកខ្លះដែលធ្វើទានទៅហើយដែលរសាសិលទៅហើយដែលចម្រើនក្នុងភាវនាទៅហើយនោះផលរបស់វានឹងត្រូវកាត់ឡើងយ៉ាងណាយ៉ាងណានោះព្រះអង្គបានប្រកាសវាអញ្ចឹងណាបានប្រកាសវាបានន័យថាលើកឡើងពីផលមកប្រាប់ក្នុងពេលឥឡូវនឹងហ្មងខ្ញុំដែរឮលោកសោធននេះដែរតើធននឹងណានេះអ្នកសោតមុនដំបូងគេអភិវាតនៈសីលេសនិច្ចាំងវុទ្ធាបច្ចាយណោចត្តារោធម្មាវត្តន្តុអាយុវណ្ណោសុខังបលំមិនមែនតាអាចារ្យប្រកាសទេណាមែនលោកយើងឥឡូវប្រកាសទេព្រះបច្ចេកពុទ្ធជាអ្នកពោលពីនឹងមុនគេបងអស់តិចថងគេចេះតែចាទៅគេចេះតែចងក្រងទៅតាគេចេះថាមែនទេណាអាត្មាគ្រាន់តែប្រាប់ថាពាក្យហ្នឹងព្រះបច្ចេកពុទ្ធអង្គណាក៏ពោលចឹងដែរឥឡូវប្រែថាម៉េចអភិវាតនៈសីលេនិច្ចវុទ្ធាបច្ចាយណោលោកនិយាយថាអាយុវណ្ណៈសុខៈបលៈទាំង4ប្រការនេះរមែងចម្រើនដល់បុគ្គលអភិវាតនៈសីលីអ្នកមានប្រកដីអភិវាតក្រាប់ផ្សាយបង្គំដោយចិត្តជាថ្លាចំពោះបុគ្គលដែលតាំងនៅក្នុងគុណវុទ្ធិអ្នកតាំងនៅក្នុងសិលទាំងនៅក្នុងគុណសម្បត្តិជាគុណឧបការៈផងជាឧបការៈផងមានតួយ៉ាងដោយព្រះបច្ចេកពុទ្ធជាដើមឬពុទ្ធអីចឹងទៅបុគ្គលឯណាដែលជ្រះថ្លាចំពោះពួកលោកដោយពិតមិនមែនថ្វាយបង្គំយកបុណ្យទេណាចង់និយាយថាសក្តីជ្រះថ្លាក្នុងចិត្តមានចំពោះគុណរបស់លោកលើកដៃថ្វាយបង្គំក្តីត្រឹមតែមានចិត្តគោរពអោនលំទោនពីចម្ងាយក្តីណាកម្មបែបនោះកម្មបែបមិញហ្នឹងគឺទាំងធ្វើកម្មហ្នឹងវានឹងបង្កើតនូវផល4យ៉ាងអាយុវណ្ណៈសុខៈបលៈថាអាយុវណ្ណៈសុខៈបលៈហ្នឹងមិនប្រកបក្នុងពេលឡើយប៉ុន្តែនឹងមានពិតប្រកបដល់ពេលលោកអ្នកដឹងអារឿងហ្នឹងលោកក៏បានពោលទៅការពោលឲ្យពរក្នុងទីនេះហាក់ដូចជាការសាទរទៅចុះដូចជាការប្រកាសអំពីផលឲ្យបុគ្គលអ្នកបានធ្វើនឹងបានដឹងជាមុនឲ្យមានចិត្តត្រេកអរនៅក្នុងកិច្ចការជាកុសលឬក៏ដើម្បីឲ្យពួកគេនឹងបានឃើញថាផលរបស់កម្មដែលជាអំពើល្អនឹងវាមានពិតប្រាកដដើម្បីបណ្ដុះឆន្ទៈនៅក្នុងកុសលផងអញ្ចឹងណាដល់ពេលយើងលោកក៏លើកប្រាប់ទៅប៉ុន្តែមិនមែនជាការបញ្ចូលដែលចេញពីសមត្ថភាពរបស់លោកទេខ្ញុំយល់ទេមិនមែនប្រពុតនឹងមានអាយុវណ្ណៈសខៈបលៈនឹងពេញខ្លួនឬថាព្រះបច្ចេកពុទ្ធដូចជាឃ្លាំងនៃសេរីសុស្ដីចាប់តាណាមួយមកក្រាបថ្វាយបង្គំផងអូអាណិតដល់ហើយឲ្យបន្តិចសិនអាយុវណ្ណៈសខៈបលៈចេញពីលោកទៅលើអ្នកហ្នឹងមិនមែនអញ្ចឹងទេមិនមែនអញ្ចឹងទេ
ដល់ពេលអញ្ចឹងឲ្យញោមទៅដាក់បាតលោកប្រសិនបើលោកសោធនហ្នឹងណាកុំសង្ឃឹមថាអូអាយុវណ្ណៈសខៈបលៈនោះគឺបានមកអំពីអត្តពលនៃលោកហ្នឹងមិនមែនអញ្ចឹងទេតែទៅបែបហ្នឹងគឺខុសហើយងងឹតសោតម្ដងលោកគ្រាន់តែសោតដើម្បីបង្ហាញថាកុសលទាំងឡាយនោះវាមានផលបែបណាហើយសម្រាប់លោកយើងឥឡូវលោកមិនដឹងទេប៉ុន្តែលោកពោលតាមព្រះបច្ចេកពុទ្ធឬពុទ្ធពិមុនទាំងដែលខ្លួនលោកក៏មិនដឹងថាយ៉ាងម៉េចសម្រាប់ពុទ្ធឬព្រះបច្ចេកពុទ្ធដែលពួកលោកដឹងណាដែលពួកព្រះអង្គដឹងព្រះអង្គពោលទៅដើម្បីសម្ដែងការសាទរញាងចិត្តពួកអ្នកធ្វើទានទាំងឡាយនឹងឲ្យមានសេចក្តីត្រេកអរក្នុងកិច្ចការជាកុសលនឹងផងឲ្យពួកគេដឹងអំពីអ្វីទៅដែលហៅថាកម្មអ្វីទៅដែលហៅថាផលដល់ពេលយើងគួរនិយាយតាមការពិតជាក់ស្ដែងនោះទៅអាយុវណ្ណៈសុខៈពលៈរមែងចម្រើនដល់បុគ្គលបែបនេះបាទនេះហ្នឹងប្រសិនបើយើងសួរព្រះអង្គតើវាយ៉ាងម៉េចទៀតព្រះអង្គនឹងពន្យល់ហេតុដូចបានវាកើតអញ្ចឹងអាហ្នឹងនិយាយចាប់ដើមណាសង្ខារវានាំមកនៅវិញ្ញាណវិញ្ញាណនាំមកដូចស្អីវាមានហេតុផលមកអញ្ចឹងប៉ុន្តែមិនមែនជាការបញ្ជូនជាការបញ្ចេញជាការស្រោចស្រពជាការហុចឲ្យនៅពោនៅជ័យនឹងដែលមានក្នុងព្រះនឹងទេមិនមែនចឹងទេតែយើងទៅក្នុងផ្លូវហ្នឹងអានឹងចាប់ដើមណាប្រពន្ធបធរប្រសងជាទីពឹងព្រះអង្គឲ្យជួយខ្ញុំផងចាប់ដើមទៅអញ្ចឹងហើយពូថាមកពីខាងហ្នឹងមានជួយខ្ញុំហ្នឹងហើយពូស្វែងគុំក៏ដោយធ្វើអីក៏ដោយអីតិចក៏ដោយដល់ប្រពន្ធបធរប្រសងជាទីពឹងខ្ញុំផងឲ្យខ្លួនឯងអត់ធ្វើទេខ្លួនឯងដល់ទៅពីអង្វរហើយតែធម្មតាមនុស្សតាមអង្វរហើយចាប់ដើមចូលដល់លំដាប់ចិត្តដែលវាមិនមែនជាកុសលហើយតាមអង្វរហើយគឺតណ្ហាសូមឲ្យអញ្ចេះសូមឲ្យអញ្ចោះអញ្ចឹងណាតាមអង្វរឲ្យសូមហើយសូមអញ្ចេះសូមអញ្ចោះជួយខ្ញុំផងហើយអញ្ចឹងម៉ែយើងយល់ខុសអ្វីហ្នឹងយល់ខុសរឿងឲ្យពោអីហ្នឹងម្យ៉ាងទៅវាជាប់ផ្នត់កំណត់ពីខាងដើមពីខាងដើមដែលយើងចំណាំទៅពឹងដុំថ្មពឹងដើមឈើរះអ្នកតាផងដល់ពេលមកប៉ះពុទ្ធសាសនាក៏មិនយល់ថាពុទ្ធសាសនាយ៉ាងម៉េចទៅផ្ទះលោកចំនួនដុំថ្មម្ដងពីមុនអត់មានលោកថ្វាយអង្គមដុំថ្មសូមទីពឹងពីដុំថ្មដល់ពេលសប្ដាហ៍គេថាពុទ្ធសាសនាជាសាសនាបរិវត្តគេលែងថ្វាយអង្គមដុំថ្មអាណាថ្វាយអង្គមដុំថ្មសម័យនេះហើយទៅថ្វាយអង្គមដើមឈើអីទៀតចុះខុសគេខុសឯងក៏ចាប់ដើមចូលវត្តចូលវាតាមគេតាមឯងទៅដល់ពេលថ្វាយអង្គមលោកយកលោកនឹងចំនួនថ្មម្ដងនៅក្នុងន័យថាជួយខ្ញុំផងជួយខ្ញុំផងព្រះអង្គមានអីខ្លះក្នុងខ្លួនខ្ញុំមើលមកអាត្មាអាត្មាមានស្អីបើនៅភ័យនៅព្រួយនៅខ្លាចនៅមានកាមតណ្ហានៅមានកិលេសនៅមានខឹងនៅមានល្ងង់នៅមានអីចឹងហើយសួរថាបានស្អីជីទីពឹងដែលវាមានពីក្នុងហើយសោះថាខ្ញុំមិនធ្វើសោះបើហត់ទៅចឹងណាអ្នកខ្ញុំអ្នកចូលរួមមើលអាត្មាស្គាល់ខ្ញុំដែរឥឡូវគ្នាយើងណានៅស្ងៀមអាត្មាប្រសិទ្ធិពរជ័យឲ្យបានស្អីខ្ញុំបានស្អីបានអីអាយុបានអីប្រសិទ្ធិពរជ័យពរជ័យបើក្នុងខ្លួនវាគ្មានក្នុងនេះវាអត់ចឹងទេចឹងណាដល់ពេលចឹងការក៏ឲ្យនិយមន័យទៅលើពាក្យថាឲ្យពររបស់ខ្មែរយើងឥឡូវមិនត្រូវទេអាចារ្យឲ្យពរក៏មិនត្រូវលោកឲ្យពរក៏មិនត្រូវចេះតែយល់ថាខ្លួនឯងនឹងវាស្អីហុយហុចអីឲ្យចឹងណាដល់ពេលអ្នកនោះយល់ថាខ្លួនឯងជាអ្នកទទួលបានដល់ពេលយើងមានតកាសុំមនុស្សតសុំច្រើនទុនជ្រាយហើយតសុំច្រើនសុំត្រើនទុនជ្រាយមនុស្សដែលសុំច្រើនគឺទុនជ្រាយធម្មតាមនុស្សតខ្វះហើយគឺសុំហើយហើយមនុស្សតខ្វះហើយសុំមិនថាមនុស្សមិនធ្វើមនុស្សអត់មានកម្រិតមិនធ្វើដល់ពេលយើងមនុស្សទុនជ្រាយខ្មែរយើងទុនជ្រាយដោយសារគេបង្រៀនឲ្យទៅផ្ទះសុំអាត្រង់ដែលខ្មែរយើងជិះទៅផ្ទះសុំហ្នឹងគេឆ្លៀតកន្លែងហ្នឹងស៊ីខួររបស់យើងបានណាការគ្រប់គ្រងប្រទេសក៏អញ្ចឹងដែរចុះចិត្តដើរតួជាឯកដើរតួជាស្អីជាស្អីទៅជាអ្នកស្អីនាំមុខយើងទៅយើងនោះគ្មានយល់វាអីទេព្រោះថាពឹងគេហើយនោះដល់ពេលយ៉ាងយួនឯងពួកវី
យួនពង្គក់ខ្មែរអញ្ចឹងទៅចូលក្នុងស្ថាប័នរាជស្ដេចបន្តិចទៅចូលស្ថាប័នអំណាចរបស់ខ្មែរយើងបន្តិចទៅចិនបន្តិចទៅយួនបន្តិចទៅនៅតែទៅលើយើងយកដល់សាពះអើយជីទីពឹងអើយមកលុបតាជាក់តាឆឹងតាឆៃអើយឯងគាត់ថាស្ថាប័នហ្នឹងវាជាមលុបជីទីពឹងរបស់កូនចាកូនព្រាបអើយមានណាបីសាច់នៅស្ថាប័នហ្នឹងទៅអញ្ចឹងដល់ពេលយើងដាក់តាពឹងទៅពឹងទៅធ្វើអីមិនកើតដល់ពេលយើងមានងាប់នឹងខ្លួនរមងឃើញនឹងណានាគេសម្រាប់ខ្មែរគាត់ថ្ងៃដូចថាអីដូចថាយើងវាសាពះសូមហើយសម្ដាសាពះសូមបីសាច់វាដឹងអីអានឹងសាពះស្អីវិញបើឯងសាពះដើមឈើណាអញទៅសន្ធិដដើមឈើនឹងបីសាច់វាមើលចឹងអញបើថាដាក់ស្រុកវាសាពះដើមឈើណាវាទៅសន្ធិដដើមឈើនឹងអូយអញទៅសន្ធិដឡើងនឹងសិនពួកអ្នកស្រុកសាពះទៅហ្នឹងដូចគ្នាអ្នកចង់ផ្លាញខ្មែរមើលខ្មែរសាពះណាទៅសន្ធិដអានោះហ្នឹងខ្ញុំច្រាមើលស្បីតលោកដែរមើលតាគេគ្រប់លោកច្រើនអាគ្រប់មិនយល់ណាมันមានហេតុផលឯងដឹងតែពីតាមចូលទៅសន្ធិដក្នុងលោកនោះហើយដូចគ្នាអ្វីណាដែលខ្មែរយើងចំណាំមកយកជាមេជាបាហើយជឿតាមមិនយល់មិនដឹងអីសោះដឹងតែពីតាមណាមកចូលសន្ធិដតានោះប្រពន្ធបានបង្រៀនយ៉ាងទេបងបានពោលថាអ្នកក៏បីយកប្រពន្ធពធជាប្រសងជាទីពឹងបងឆ្លប់ពោលអញ្ចឹងមែនប៉ុន្តែសួរថាការពឹងដែលប្រពន្ធពោលតើពឹងយ៉ាងម៉េចគាត់ថាធម្មតាយើងកើតមកវាមិនគ្រប់ជ្រុងជ្រោយវាលង្កិតលងងបើទោះបីអ្នកឯងមានទ្រព្យមានកម្លាំងមានយុះមានស័កប៉ុន្តែអ្នកឯងនៅលងងប៉ុន្តែប្រពន្ធនោះព្រះអង្គគ្មានយុះមានស័កទេគ្មានទ្រព្យអីទេប៉ុន្តែព្រះអង្គមានចំណេះហ่ะអញ្ចឹងទៅពឹងប្រពន្ធពធប្រសងទៅពឹងអីសូមឲ្យព្រះអង្គពន្យល់មកពីថាពឹងក្នុងទីនោះមិនថាពឹងជាទីរលឹកពឹងពំនាក់ណាត្រឹមថាជួយបង្ហាញផ្លូវឲ្យខ្ញុំនឹងបានដឹងផងឲ្យខ្លួនឯងក៏ធ្វើខ្លួនឯងទៅបាននិយាយព្រះអង្គនិយាយថាព្រះអង្គត្រឹមតែជាអ្នកប្រាប់ដល់ពេលមកជាប្រសងក៏យ៉ាងដែរញោមបានត្រឹមតែប្រាប់អីយ៉ាងទេញោមគុំទៅសុភះលោកថាស្អីលោកនាំធ្វើដឹងតែពីតាមគ្មានយល់អីសោះណានាំទៅធ្វើអីដឹងតែពីធ្វើនងតែក្រាបសុភះលោកដល់ពេលសត្រូវរបស់ខ្មែរអ្នកចង់ផ្លាញខ្មែរគឺមើលកន្លែងហ្នឹងគេសលឹងតែខ្មែរពីដើមសុភះដុំថ្មដល់ពេលយ៉ាងបឆោតតអញ្ចេះបឆោតយកបកើតភិក្ខុស្នើខ្មែរសុភះដុំថ្មទៅដល់ពេលក្រោយក្រោយមកទៀតខ្មែរសុភះរាជាទៅចូលសន្ធិដ្ឋរាជាទៅដោយពេលខ្មែរទៅផ្ទះស្ថាប័នណាចូលស្ថិតស្ថាប័ននឹងទៅពេលខ្មែរជឿទៅលើប្រសងជឿទៅលើលោកដឹងតែពីតាមអត់យល់អីក៏ចូលស្ថិតលោកបានដូចគ្នាចូលស្ថិតលោកបានដូចគ្នាពួកលោកមានរឹងមាំទេចូលស្ថិតបានដូចគ្នាព្រះអង្គតើមានពេលជួយឆ្លើយផងធ្វើយ៉ាងណាដើម្បីឲ្យសតិរឹងមាំសមាធិកម្មដ្ឋានកម្មដ្ឋានជារឿងដែលត្រូវធ្វើទី1កម្មដ្ឋានហើយកម្មដ្ឋាននេះណាដែលតកណានិយាយរឿងកម្មដ្ឋានសម្រាប់យើងដឹងថាវារឿងអាណាបាមែនទេព្រះអង្គទៅអង្គុយអាណាបាមែនតែមួយទេកម្មដ្ឋានមានច្រើនប្រភេទប៉ុន្តែអ្វីដែលយើងនិយមជាងគេគឺអាណាបាណសតិប៉ុន្តែកម្មដ្ឋានមានច្រើនដូចកសិនដូចអសុបដូចអីអញ្ចឹងណាឥឡូវអាត្មាមិនជាអធិប្បាយទេគ្រាន់ចង់និយាយថាបើញោមត្រូវកើឲ្យមានសតិដូចថាសតិរឹងមាំនឹងតេតទៅនឹងកម្មដ្ឋានវឹកហាត់ចិត្តឲ្យបានច្រើនតិចដល់ពេលទី2តេតទៅនឹងការបង្កើតការចេះដឹងញោមមនុស្សដែលមានសតិរឹងមាំក៏វាតេតទៅរឿងបញ្ញានឹងវាមានដែរបញ្ញាវាមានឧបការៈដល់សតិហើយសតិក៏មានឧបការៈដល់បញ្ញាដូចគ្នាអាពេលនេះវាត្រូវការធ្វើការមួយគ្នាសម្រាប់ពួកមនុស្សដែល
ដែលដែលខ្វះការចេះដឹងខ្វះការគិតខ្វះមូលដ្ឋានការគិតចឹងសតិរបស់គេមិនត្រូវងាប់ទេយ៉ាងវិធានទាវិធានទាទៀមទាការសង្កត់ចិត្តការធ្វើចិត្តឲ្យមូលក្នុងអារម្មណ៍តែមួយនឹងផងទៀមទាការជំរះចិត្តការធ្វើចិត្តឲ្យមានពលិផងអាសតិវិរិទ្ធសតិវិសម្បូរយ៉ាងតេតទៅនឹងកម្មដ្ឋាននិងតេតទៅនឹងការស្ដាប់ការគិតការអានការមើលការពិចារណាទៀមទាហ្នឹងឲ្យច្រើនដល់ពេលរឿងបន្ទាប់បន្សំពីនោះខ្ញុំត្រូវព្យាយាមកាត់បន្ថយទាត់ចោលនៅអ្វីដែលវារំខានអ្វីដែលវាអត់ប្រយោជន៍ណារឿងដើមលៀបដើមយូរឿងកេរឈ្មោះរឿងចំណែនឈ្នះរឿងអ្នកមរិនសោអ្នកខ្ជិលអ្នកសបាយក្នុងកាមអ្នកណាដែលច្រើនប្រពល់យកខូចខួរត្រដកចេញពីពួកហ្នឹងបើមិនយ៉ាងសតិយើងមានទេហើយរឿងបន្ទាប់បន្សំពីនោះធ្វើកាយនោះឲ្យមានសុខភាពល្អតាក់ទៀងតាក់តងរឿងផ្លូវកាយកាយនឹងរឹងមាំសុខភាពរឹងមាំការងារនឹងគឺថាមិនហួសហេតុពេកអាហារហូបចុកនឹងល្អស្អាតអានោះក៏ជារឿងដែលចាំបាច់ត្រូវធ្វើដែរបើមិនយ៉ាងសតិមិនរងមកទេខ្ញុំចំណាំមើលទៅពេលខ្ញុំឈឺខ្ញុំស្ដាប់ធម៌បណ្ណាក៏ដោយរីមីភ្លាមគ្រប់គ្រងលោកឯងបានទេឲ្យតែយើងឈឺច្រើនមានពេលខ្លះយើងមិនឈឺទេសុខភាពល្អប៉ុន្តែមនុស្សពត់ជំនួយយើងសឹកតែបាត់ផ្សារទាំងអស់សឹកចោលស្ទៀតខ្ញុំអាចគ្រប់គ្រងលោកឯងបានទេពេលនោះញ៉េរញ៉ៃបំផុតមានពេលខ្លះទៀតកាយយើងមិនឈឺទេអ្នកក្បែរខាងនឹងមិនរំខានដល់យើងទេប៉ុន្តែយើងល្ងង់ធម្មតាតែក្បាលអន់ហើយកាយធំទៅវាគ្មានជាប្រយោជន៍ទេនឹងការគ្រប់គ្រងសតិវាមិនអាចទៅរួចទេប្រសិនបើយើងខ្វះការយល់ដឹងមនុស្សដែលមានការយល់ដឹងច្រើនសតិរបស់គេក៏ល្អតាមនោះដែរហើយមួយទៀតតើតើកម្មដ្ឋានអាត្មាបានត្រឹមតែប្រាប់ឯងព្រោះធម៌នោះវាទាមទារការហ្វឹកហាត់វាមិនអាចគ្រាន់តែនិយាយទេតែយល់មានសតិទេអត់វាទាមទារការហ្វឹកហាត់ឯងមែនគ្រាន់ណានោះមើលលោកប្អូនជួយប្រាប់កណានតិចទៅធ្វើម៉េចឲ្យមានសតិសម្បញ្ញ័យណាញោមចេះចេះចេះសម្បញ្ញ័យមានសតិហ្មងពាក្យថាមានសតិចង់ចេះសតិរឹងមាំសម្បូរដោយសតិវាមិនមែនមនុស្សអត់សតិទេមនុស្សមានសតិស្រាច់ហើយតែចង់និយាយថាសម្បូរដោយសតិណាវាមិនមែនត្រឹមតែស្ដាប់ទេទៀមទាឲ្យញោមពុកហាត់តោះញោមធ្វើរឿង4យ៉ាងមិញកាត់ចោលរឿងអត់ប្រយោជន៍នោះឲ្យច្រើនធ្វើកាយធ្វើសុខភាពឲ្យល្អរក្សាកាយនោះឲ្យស្រួលបង្កើតការស្ដាប់ការគិតការត្រិះរិះឲ្យច្រើនហើយនឹងវឹកហាត់ចិត្តឲ្យមូលទៅក្នុងអារម្មណ៍តែមួយមួយក្នុងខ្យល់រងហើមចេញចូលក្នុងការស្ដាប់ធម៌ក្នុងអនុសតិក្នុងកសិនក្នុងអីចឹងណាអានឹងជំនួយសម្រាប់អាត្មាធ្លាប់សង្កេតមកពួកអ្នកមានសតិច្រើនសម្បូរដោយសតិភាគច្រើនការចេញពីការរៀនរៀនច្រើនគិតច្រើនសិក្សាច្រើនចូលចិត្តស្ដាប់ចូលចិត្តតាមដានច្រើនប្រភេទពួកអ្នកចង់ចេះចង់ដឹងចង់លឺនឹងពាក្យច្រើនសតិរបស់គេល្អតែពួកអ្នកមិនរៀនសតិខូចចង់និយាយថាមិនសូវមានសតិគ្រប់គ្រាន់នេះវាយគុំកណាសូមសួរមួយតាធោះសោតមិនដឹងខ្មោចព្រាយគ្រូដោះអំពើគ្រូចាប់ខ្មោចគេសោតនឹងវាជាភាសាបាលីដែលអាចមានឥទ្ធិពលដល់ពួកអមនុស្សដែរមែនឬទេញោមចេះញោមអាត្មាអត់ទាន់និយាយថាភាសានេះជាភាសាអីទេប៉ុន្តែចង់និយាយជាហេតុជាផលខ្លះសួរថាតើការសោតទាំងអស់នោះគេសោតពីស្អីហើយសោតដល់ម៉េចបានជាវាមានឥទ្ធិពលដល់អមនុស្សអញ្ចឹងណាញោម
ញោមត្រូវដឹងថាការសោតខ្លះវាជាការសោតដាក់សម្ពាធផ្លូវចិត្តការសោតដាក់សម្ពាធផ្លូវចិត្តហ្នឹងយ៉ាងម៉េចវិញអូថោអាត្មាលើកភាពចាស់ស្ដាយអូថោថាសង្ហៃគេមិនខ្លាចទេច្បាប់គេមិនខ្លាចទេច្បាប់ណាគេខ្លាចតែរឿងអត់មានខ្សែដូចមើលស្រុកយើងស្រុកថ្ងៃបើថាអ្នកណាជួនកាលបាញ់បោះរើរឿងគេអញ្ចឹងបើថាមានខ្សែអើធ្វើអីកើតទេដល់ពេលយើងចង់រកខុសរកត្រូវតទៅស្រែកទៅស្រែកក្នុងភេកសម្ដេចសម្ដេចអូជួយផងដាក់ជួយផងតឡាការជួយបានទៅសម្ដេចសម្ដេចលើតឡាការទៀតដល់ពេលអញ្ចឹងអ្នកខ្លះខ្ចីឈ្មោះរដ្ឋាភិបាលខ្ចីឈ្មោះអ្នកមានអំណាចខ្ចីឈ្មោះអ្នកមានអធិបុលយកជាផ្លាកដើម្បីបំពាក់ខ្លួនឯងហើយដើរកម្លាំងជនតីយកទៅក្នុងការងាររកស៊ីអញ្ចឹងទៅដូចសហអញ្ចឹងទៅអង្គរៈអីចឹងមកណាមានតកូលខាងនេះមានខ្សែខាងនេះអញ្ចឹងទៅគាត់យកទៅរកស៊ីទៅគ្មានណាហ៊ានចាប់ហ៊ានខាត់គាត់ទេបន្ទាប់គាត់បើកឡានដឹកឈើដឹកប្រេងឆ្លងកាត់ទៅណាដល់ទៅចេញផ្លាកហ្នឹងណាហ៊ានចាប់អីចឹងឧទាហរណ៍ឯងឧទាហរណ៍ថាបើអញ្ចឹងយ៉ាងណាការប្រើឈ្មោះរបស់ជនដែលមានអត្តពលណាជាភាសាសង្ខេបសង្ខេបការយកឈ្មោះរបស់ជនដែលមានអត្តពលដើម្បីកម្លាំងដល់ជនដទៃនេះជាការសូដាក់សម្ពាធមួយជន4ស្ដេចទេវតា4ពួកដែលមានអត្តពលលើអមនុស្សទាំងឡាយថតរដ្ឋៈវេរុបខៈកោវេរៈវេសវ័នជាប្រភេទពួកទេវតាកំពូលកំពូលដែលជាអ្នកគ្រប់គ្រងអមនុស្សទាំងឡាយលើលោកមុនវិជាខ្លះនោះគឺគេយកឈ្មោះអ្នកទាំងអស់ហ្នឹងឈ្មោះរបស់ទាំង4ព្រះអង្គអង្គាមិញហ្នឹងយកមកចងក្រងជាសង្ខេបសង្ខេបយកជនដែលមានអត្តពលជាសង្ខេបសង្ខេបដាក់មកលើខ្លួនឯងហើយសោតដើម្បីដាក់សម្ពាធទៅលើអមនុស្សដទៃដែលស្ថិតនៅក្រោមអំណាចរបស់អ្នកទាំងអស់ហ្នឹងដល់ពេលពួកអមនុស្សទាំងអស់ហ្នឹងគ្រាន់តែបានលើឈ្មោះតែអ្នកអស់ហ្នឹងក៏ក្រែងក៏ក្រែងលឯងឧទាហរណ៍ទេឥឡូវអាត្មាឧទាហរណ៍ងាយយល់តិចឧទាហរណ៍ថាអាត្មាមានខ្សែខ្សែអាត្មាធំហ่ะដើមដែលសហដល់ពេលអញ្ចឹងបើសិនបាទអាត្មាចង់ឲ្យនរណាមួយក្លោតក្រែងយកអាហ្នឹងមកនេះអញខាងណាអញខាងណីសូត្រប្រកាសប្រាប់អញ្ចឹងទៅអញមកពីខាងនេះអញអីអីអញ្ចឹងណាដល់ពេលអញ្ចឹងពួកអ្នកមិនយល់មិនដឹងគ្នាវាខ្លាចអំណាចថាអីអញ្ចឹងទៅមិនខ្លាចយើងបើខ្លាចខាងនោះក៏បើកផ្លូវក៏ជាផ្លូវទៅក៏រត់ក៏កិច្ចទៅតាមនោះទៅបល័យដែលគេសោតទៅឲ្យមិនដឹងជាស្អីសោះណាសង្ខេបទូអសកអសខមិនដឹងជាអានថាម៉េចមិនដឹងជាមានន័យថាម៉េចប៉ុន្តែវាជាផ្លាកសញ្ញាដែលពួកអាមនុស្សទាំងឡាយគាត់តែបានលើឈ្មោះអ្នកទាំងអស់ហ្នឹងដឹងបរោយថាមេអញមកហើយអ្នកហ្នឹងបានអំណោយបានអំណាចអ្នកហ្នឹងបានស្អីពីមេបោះខ្លួនអញ្ចឹងក៏កោតក្រែងហ្នឹងក៏ប្រះអាយុទៅហ្នឹងមួយការសោកដាក់សម្ពាធដោយការអាងឈ្មោះអ្នកធំខ្ញុំយល់ខ្ញុំយល់គ្រូខ្លះគាត់សោកតែសោកទៅសោកឈ្មោះបពុតតិចទៅយកឈ្មោះបពុតដើម្បីគម្រាមទៅយកឈ្មោះប្រសងទៅយកឈ្មោះស្អីមកគម្រាមអញ្ចឹងមកឬយកឈ្មោះស្ដេចទេវតាមកគម្រាមពួកអ្នកតូចតាចដូចយើងយកឈ្មោះខ្សែខាងនេះខាងនោះដាក់គម្រាមអ្នកតាមជនបទអញ្ចឹងណាត្រូវការយកដីយកអីគេអញ្ចឹងទៅមិនតវ៉ាឲ្យច្រើនមើលតែផ្លាក់អញទៅបានហើយនោះគ្នាក៏ខ្លាចទៅក៏ព្រមចាញ់ទៅចំនឹងមួយដល់ពេលសោតមួយទៀតហ្នឹងមិនមែនជាការគម្រាមទេប៉ុន្តែហាក់ដូចជាការសុំចិត្តសោតដូចជាការសុំចិត្តសុំការអនុគ្រោះឧទាហរណ៍ថាអមនុស្សប្រភេទពួកខ្លះហ្នឹងគាត់មានគំនុំគាត់មានការគុំគួនទៅក្នុងអ្នកស្រុកអ្នកភូមិប៉ុន្តែមនុស្សរូបនឹងឯងក៏ជាអ្នកជ្រះថ្លាក្នុងពុទ្ធពធម៌សងធ្លាប់សេពគប់ជាមួយពុទ្ធដែរមានសេចក្តីជ្រះថ្លាក្នុងពុទ្ធដែរដល់ពេលយើងប្រសងលោកយកឈ្មោះពុទ្ធទៅសោតអញ្ចឹងណា
យកឈ្មោះប្រពន្ធទៅអាអាងខាបុគ្គលនេះដែលឯងកំពុងធ្វើបាបនេះក៏ជាកូនចៅរបស់ព្រះដែរគ្នាឯងទេគេនឹងក៏ជាមនុស្សល្អក៏ជាអ្នកជ្រះថ្លាក្នុងបរតនត្រៃអាចបើថាពីដើមឡើយធ្លាប់មានខាខុសឆ្គងអីតិចតួចប៉ុន្តែឥឡូវបុគ្គលពួកនេះបានបដិញ្ញាខ្លួនជាឧបាសកបាសិកាទៅហើយមានប្រពន្ធជាទីពឹងដល់ពេលនោះអីអ្នកនេះក៏រូបប្រពន្ធអ្នកនេះក៏រូបប្រពន្ធដែរតើនេះអញក៏ក្រែងចិត្តបីដាដោយតែគ្នានឹងអះយល់មុខដល់ព្រះអង្គម្យ៉ាងគ្រប់នឹងព្រះអង្គមកដល់ទៅឆ្លុះមិនក៏ថយទៅវិញទៅមិនមែនជាការខ្លាចទេប៉ុន្តែដូចជាការសុំចិត្តជាការសម្រុងសម្រួលឧទាហរណ៍ឲ្យងំញាស្ដាប់អាត្មាធ្លាប់រៀនជាមួយញោមមានគ្រូតមួយសិស្សរួមថ្នាក់យើងមានគ្រូរួមគ្នាញោមអ្នកសួរណាយើងធ្លាប់រៀនវិជ្ជាអីដែលមានគ្រូរួមគ្នាឲ្យដល់20ឆ្នាំយើងបែកគ្នាមកប៉ុន្តែនៅតែមានគ្រូរួមគ្នាចឹងដល់ពេលញោមនឹងទៅប៉ះពាល់លើជនណាមួយមានការអន់ចិត្តសពូនចិត្តទៅរករឿងណាណាមួយទៅអាត្មានេះចូលទៅសម្រោះសម្រួលដោយការលើកឈ្មោះថាយើងធ្លាប់មានគ្រូរួមគ្នាហើយអ្នកនេះក៏ស្គាល់គ្រូរបស់ខ្ញុំដែរហើយក៏ធ្លាប់ជាអ្នកដែលរាប់អានគ្រូរបស់យើងអីចឹងដែរណាឥឡូវលើកលែងគ្នាទៅអីចឹងរបៀបចឹងខ្ញុំរបៀបចឹងបរិបទខ្លះហ្នឹងសូត្រជាការសុំទេដោយករណីធម៌ករណីដែលគេចំណាំនិយាយលេងថាករណីធម៌ឯងខ្មោចលោកសុទ្ធតែខ្មោចបែរនេះធម៌ករណីនឹងគឺជាការសូត្រផ្សាយមេត្តាចិត្តសម្រោះសម្រួលថាសុំការអនុគ្រោះកុំទៅមានបៀនអីហើយណាហើយបើសិនជាមានកំហុសស្អីធ្លាប់មានពីមុនមកលើកលែងទៅចុះពីខុសសងសូមអញ្ចឹងតែដល់ពេលឯងឥឡូវលោកដឹងស្អីគ្មានយល់កាយក្នុងការខ្លះយកទៅសូត្រអូយកមកបកកែណានឹងដាក់ទៅឆេះហ្មងមើលខ្ញុំឯងឡើងផ្ទះថ្មីឯងភ័យព្រួយរឿងអីហ្នឹងផ្ទះហ្នឹងដោយសាររកអស់យកដីគេមែនឥឡូវមានអមនុស្សហ្នឹងមើលដាក់លុយច្រើនទេស្មាសូត្រឲ្យដាក់តែករណីខ្ញុំមកលីខសល់វាទៅអញ្ចឹងតែវាទៅជាបបួលអ្នកស្រុកកំចាត់គេកំចាត់ឯងចេតនាអាក្រក់ខ្លះទេតែប៉ុតមែនទេពេលអាត្មានិយាយជាការសោតសុំចិត្តទៅថាយើងធ្លាប់មានគ្រូរួមគ្នាសាស្តារួមគ្នាឥឡូវនឹងអ្នកនេះដូចថាវាខូចខលបំពេញលើនឯងប៉ុន្តែឥឡូវគ្នាដឹងខុសហើយនេះអង្គុយបត់ជើងគ្នាញ៉ាំញ៉ាំនេះសូមដល់ប្រពន្ធពធសង់ជាទីពឹងកំពុងតភ័យឥឡូវលើកលែងទៅបានអត់អញ្ចឹងខ្ញុំសោតអញ្ចឹងនឹងមួយទៅដល់ពេលការសោតមួយប្រភេទទៀតខ្ញុំការសោតមួយប្រភេទទៀតគឺជាការសោតដូចជាការកោះកកាយពីចំណុចអាក្រក់របស់មនុស្សដូចយើងត្រូវការវាយបំបាក់មនុស្សអញ្ចឹងដល់ពេលយើងចង់ទៅវាយនឹងបំបាក់ណាណាមួយយើងទៅរករឿងទៅសាបសើបសើបសាវតាថានឹងធ្លាប់ខុសអីនឹងធ្លាប់ខូចអីយើងមានភ័ស្តុតាងក្នុងដៃយើងយកទៅប្រកាសបើឯងមិនព្រមកិច្ចមិនព្រមចេញទេមិនព្រមជៀសវាងទេមុខជាខ្មាស់គេហើយការសោតបាក់កកាយការសោតនេះការសោតនៅបល័យដែលវានិយាយពិសីដែលអាមនុស្សទាំងឡាយនោះវាមិនចូលចិត្តអានឹងដែលវាខ្លាចអាហ្នឹងដែលវាមិនចូលចិត្តអាហ្នឹងវាខ្មាស់អាហ្នឹងហើយក៏យកទៅសោតទៅក្នុងន័យចឹងខ្ញុំបានជាអភិសាសោតអាហ្នឹងវាចកាច់ចកើមិនដឹងជាស្អីសោះក៏មានអត្តពលដែរចំណែកប្រភេទពួកអាមនុស្សមួយទៀតរកស៊ីជាមួយគ្រូធ្មប់ពួកហ្នឹងរកស៊ីចូលគ្នាដើម្បីបានពេលមានចឹងមែនទេខ្ញុំអាហ្នឹងពួកតាក់តោគ្នាបានពួកអាហ្នឹងតាក់តោគ្នាបានតាក់តោគ្នាចឹងអាត្មាគាត់មានមិត្តភក្តិគាត់ស្គាល់គាត់មកលេងតែញឹកគាត់ចាំកូនក្រដល់ថ្ងៃសិលអញ្ចឹងគាត់យកស្អីទៅអ្វីដែលអាពួកនោះវាត្រូវការស្អីអញ្ចឹងគាត់យកដាក់ឲ្យគាត់និយាយប្រាប់អញ្ចឹងឲ្យតែថ្ងៃ15កើតវាមកវាមកទីហើយវាមកឈរចង់ជើងកណាអញ្ចឹងមកដល់ភ្នែកក្លួងលួងនឹងក្រហមតើតាបានរបស់នេះរបស់នោះឲ្យវាស៊ីទៅជាឈាមស្រស់ជាអីអញ្ចឹងដាក់ជ្រោចទៅលើដុំថ្មនឹងបន្តិចទៅក៏បាត់ទៅវិញទៅដើមមិនយកមកបង្ហាញទៀតដល់ថ្ងៃប៉ិនប្រើបានពួកនឹងរកស៊ីចូលគ្នាប្រើទៅធ្វើកលឲ្យទៅរោគរឿងគេអញ្ចឹងទៅណា
ដល់ពេលទៅរឿងគេមកហៅគ្រូដល់ពេលហៅគ្រូទៅអាគ្នាឯងនោះអាមួយអ្នកចេញទៅបកករឿងអាមួយអ្នកចេញទៅប្រសាទរស់ស៊ីចូលហ៊ុនគ្នាបានពេលទាំងអស់គ្នាសោតទៅក៏មានអត្តពលទៅអាទៅវិញទៅអញ្ចឹងដូចពេលរស់ស៊ីចូលគ្នាអញ្ចឹងអាមួយដើរបង្កើតរោគអាពេទ្យមួយណាពេទ្យមួយបង្កើតរោគបង្កើតវីរុសបន្ទាប់តែពីមនុស្សឆ្លងហើយពេញទឹកពេញដីកំពុងទៅភ័យបង្កើតវាក់សាំងលក់បង្កើតឡានបង្កើតរបស់ណាកំចាត់វីរុសនោះរាប់ម៉ឺនដុល្លារយ៉ាងហោចមនុស្សខ្លាចស្លាប់មិនចេះទិញទៅវារស់ស៊ីចូលគ្នាអញ្ចឹងអានោះក៏មានអត្តពលទៅខ្ញុំយល់ហើយវាមានហេតុច្រើនយ៉ាងអញ្ចឹងកណាសូមសួរមួយបោដូនជីមានន័យយ៉ាងម៉េចដែរអពតើវាមិនមែនជាការបួអីទេខ្ញុំដូនជីហ្នឹងពីដើមឡើយវាមានតែអញ្ចឹងវាមានថាពិខុសងនៅវត្តច្រើនទៅវាមានយាយតាខ្លះបាទសបាសកាខ្លះដែលគាត់មិនសូវលវលកិច្ចការផ្ទះទេគាត់សុំកូនសុំចៅទៅនៅវត្តនៅសម័យព្រះក៏មានដែរគេហៅថាអារាមិកជនអ្នកបម្រើវត្តគឺគាត់នឹងយកខ្លួនប្រាណរបស់គាត់ហ្នឹងប្រើកម្លាំងកាយទាំងប្រមាណហ្នឹងវេចំពោះលោកផងថាចំពោះពិខុសងសូមឲ្យលោកប្រើប្រាស់គាត់ចោះជួយកិច្ចការវត្តហ្នឹងជនប្រភេទពួកនោះនៅក្នុងវិន័យក៏មានយ៉ាងដែរពុទ្ធឲ្យឈ្មោះថារាមិកជនសន្និមត់ភិក្ខុមួយរូបដែលមានការយល់ដឹងដែលចេះក្រែងដែលចេះដឹងខុសដឹងត្រូវនឹងសន្និមត់សម្រាប់ប្រើញោមនឹងមិនមែនចេះតែប្រើទូទៅទេមានម្អងដែលដឹងខុសដឹងត្រូវនឹងគួរប្រើញោមនឹងជួយកិច្ចការសងដល់ពេលអ្នកអស់នឹងគេនៅវត្តហើយអាញ់ចូលវត្តចូលវាយរៀបបែបតាមលោកខ្លះទៅឈប់ពាក់ស្លៀកឯណាដែលវាឆើតឆាយទៅអត់បាយល្ងាចអីទៅស្លៀកសអីតាមនឹងទៅក៏កើតការបួសជីមកតាមពិតការបួសជីប្រពន្ធបាននិយាយទេមានការបួសជីបួសអីណាទេវាគ្រាន់ថាយើងរៀនបែបតាមលោកទៅសម្អាតចិត្តអីយ៉ាងទៅចូលវត្តចូលវាទៅអញ្ចឹងហ៎ញោមវាមិនជាមានលក្ខខណ្ឌអីត្រូវបួសត្រូវសូត្រយ៉ាងម៉េចមានន័យថាម៉េចអត់ពុកម្ដាយដែលតំណងជាគ្មានឧបនិស្ស័យអាចយល់ធម៌បានតែកើតបានកូនឬចៅដែលអាចយល់ធម៌បានតែក្នុងកម្ពីមាននិយាយរឿងនេះទេមានញោមអូកកុកក្តីបើនិយាយពីរឿងនេះមានកកុកក្តីអានបាច់លើកណាទេលើកបៃតាព្រះហ្នឹងតបងបៃតាក្មេកអូបៃតាបើលើកបៃតាក្មេកខុសសំណួរយោមឥឡូវលើកបៃតាក្មេកក៏វាត្រូវដែរព្រោះកូនរបស់ព្រះអង្គកូនរបស់ពុទ្ធសពពុទ្ធគាត់នឹងឈ្មោះសពពុទ្ធបៃតាក្មេករបស់ព្រះពូពុទ្ធអង្គយើងកាលមិនតន់ចេញបោះមិនរៀបការជាមួយព្រះនាងពំពាហើយនាងពំពាហ្នឹងកូនប្របានសពពុទ្ធឈ្មោះគាត់សពពុទ្ធស្រីព្រះសពពុទ្ធៈប្រែថាអ្នកភ្ញាក់រលឹកមិនឯអ្នកត្រាស់ដឹងពុទ្ធៈហ្នឹងប៉ុន្តែសពពុទ្ធហ្នឹងគាត់មិនជាមនុស្សយល់ធោះឯណាគាត់តាមតបៀតបៀនព្រះគាត់ក្តៅកាហាយព្រះក្តៅកាហាយទី2ក្តៅកាហាយទី1ក្តៅកាហាយទេវតាកូនគាត់ពុទ្ធទេវតាកូនគាត់ទេវតាចូលបួសទៅអាម៉ាស់ក្នុងសាសនាហ្នឹងគាត់យល់ថាប្រពន្ធអ្នកធ្វើបាបអ្នកបំបាក់ទេវតាកូនគាត់គាត់ខឹងកន្លែងហ្នឹងមួយដល់ពេលខឹងកន្លែងមួយទៀតខឹងត្រង់កន្លែងថាប្រពន្ធទៅបួសចោលកូនគាត់ព្រោះមនុស្សសម័យមុននេះខ្ញុំស្ត្រីដែលមានប្តីទៅចោលដែលជាស្ត្រីមេម៉ាយចាត់ទុកថាអាប់អោនបំផុតស្ត្រីឥណ្ឌាមានប្តីតែមួយបើថាប្តីនឹងស្លាប់ទៅចោលហើយស្មើនឹងខ្លួនឯងស្លាប់ហើយគ្មានប្រុសណាក៏យកទៀតទេបាទទោះជានឹងកូនណាក្តីស្អាតប៉ុណ្ណាក្តីអានទេរងប្រកាន់ចុងមិនដូចយើងថាឯងនាងជាមនុស្សល្អសឹងអីគ្រាន់ថាអើធ្វើម៉េចបើបែកបាក់គ្នារោគបានប្តីតែវាមិនល្អបើជើធ្លុះអីចឹងណាម៉ែយើងអត់គិតទេ
ប៉ុន្តែមកនឹងវាប្រកាន់ស្អីទេអ្នកណាដែលធ្លាប់មានប្តីហើយប្តីនឹងលែងចោលប្តីប្តីងាប់ចោលប្តីគឺថាដេកតែព្រួយហើយគ្មានអ្នកណាយកទៀតទេហើយគេស្អប់ធ្វើគេរើសអើគ្រប់ទីគ្រប់កន្លែងបើទោះជាអ្នកឯងកូនស្អាតក៏ដោយដល់ពេលបាត់សុភពុទ្ធនោះគាត់គាត់ថាកូនគាត់រុងរឿងដល់ពេលទៅយកព្រះអង្គព្រះអង្គជិញបួសគាត់ក្រៅខែដៃនោះគាត់ថាធ្វើឲ្យកូនគាត់មិនមកឲ្យខ្មាស់គេវាអាប់អោនក្នុងចិត្តរបស់គាត់គាត់ពីរីករាយជាអីចឹងដល់ពេលខឹងអានឹងផងទៅអាចិត្តសន្សំបន្ទុះសរាយនឹងព្រះវិមុនផងបនិស័យយល់ធម៌អត់មានដល់ពេលកូនរបស់កូនរបស់លោកកូនរបស់សុភពុទ្ធព្រះនាងពំពីនោះអ្នកត្រាស់ដឹងជាព្រះរហន្តមិនដឹងជាជួយបៃតាយ៉ាងម៉េចទៅបីព្រះអង្គជាកូនប្រសានក៏មិនដឹងជាជួយសុភពុទ្ធយ៉ាងម៉េចជួយមិនបានទេវាមានអញ្ចឹងខ្ញុំមិនមានអញ្ចឹងឧទ្ធរខ្ញុំអាត្មាឧទ្ធរខ្ញុំស្ដាប់សួរតាឧទ្ធរខ្ញុំស្ដាប់ថាមនុស្សម្នាក់នៅក្នុងខ្លួនមនុស្សម្នាក់ឧបមាដូចកររងមួយដែលក្នុងកររងនោះមិនដឹងជាញាត់ស្អីខ្លះទេមានគ្រោះមានថ្មមានវៀនមានកតិចឈើមានមែកឈើមានដីខ្សាច់មកសត់មកគ្រប់ហ្នឹងជាស្អីខ្លះមានទាំងដុំមាសដុំពេជ្រដុំប្រាក់នៅក្នុងនោះមកករងខ្ញុំមកករងច្រកមាត់ឡើងពេញហ្នឹងមកបេមានទាំងល្អមានអាក្រក់បច្រុះគ្នាក្នុងនោះអាកំពុងតែចង់និយាយថានៅក្នុងមនុស្សម្នាក់មិនដឹងតែខ្លួនឯងសន្សំអីខ្លះកុសលក៏ធ្លាប់មានអកុសលក៏ធ្លាប់មានបច្រុះពេញហ្នឹងអាចនិយាយបានថាច្រើនតែតិចក្នុងពេលឥឡូវណាអាធាតល្អអាសារជាតិល្អអាចិតជាកុសលអាហេតុដែលនាំឲ្យកើតកុសលនិងអកុសលហ្នឹងមួយណាច្រើនជាងអាចនិយាយថាអញ្ចឹងប៉ុន្តែសិនតែមានវាសិនតែមានមកបច្រុះនេះវាមិនមានតែមុខមុខទេដល់ពេលសត្វទាំងឡាយដែលមកកើតចំពោះនរណាម្នាក់ណាដែលមកកើតក្នុងផ្ទៃនរណាមួយមុខជាមានធွာអីមួយដែលដូចនឹងនឹងសម្រាប់អូសទាញមកដល់ពេលគេនិយាយអីស្រួលស្ដាប់គេនិយាយខ្លីថាសត្វទាំងឡាយធ្លាប់មានកម្មជាមួយគ្នាបានតែកើតមួយគ្នាយើងសាកគិតមើលបើថាវនាងពំពាជាមនុស្សល្អអញ្ចឹងឧបនិស្ស័យត្រាស់ដឹងជាព្រះរហន្តមិនគុំខ្វះអ្នកកើតណាអីមិនទៅកើតអីសុភពុទ្ធមនុស្សបន្ទុះស្រ័យព្រះមិនគាត់មើលហើយទៅកើតជាមួយទេវតាដែលទេវតាមនុស្សយ៉ាប់អស់យ៉ាងទៅកាត់ផ្ទៃជាមួយគ្នាដូចខ្វះដូចខ្វះកន្លែងកើតណាវនាងពំពាធ្លាប់សន្សំស្អីដែលស្អីនោះមាននៅក្នុងសុភពុទ្ធនឹងឯងប៉ុន្តែអ្វីដែលពនាងពំពាមានមកដោយសុភពុទ្ធវាច្រើនអញ្ចឹងខ្ញុំយល់ទេដោយបើពីករងអញ្ចឹងមិញអាត្មានិយាយមកករងឯងឥឡូវនិយាយពីករងហ្នឹងវាមានស្អីបច្រុះបច្រាស់ដូចតែគ្នាគង់តែមានស្អីមកមុខដែរដូចគ្នាក្នុងហ្នឹងករង2ណាវាមានស្អីបច្រុះបច្រាស់ពេញហ្នឹងវាមានច្រើនមុខច្រើនបែបច្រើនយ៉ាងពីករងនៅក្បែរគ្នាគង់តែមានមកមុខដែរដូចគ្នាអាមកមុខហ្នឹងដែរជាហេតុឲ្យវាត្រូវគ្នាបកគលពួកខ្លះខ្ញុំជាមនុស្សសន្សំសេចក្តីល្អមកច្រើនណាប៉ុន្តែខ្លួនឯងមុខគេធ្លាប់សន្សំស្អីដែលជាប់ដល់អ្នកហ្នឹងតាដៀងអ្នកហ្នឹងឬថាជាមួយអ្នកហ្នឹងតែហ្មងដល់ពេលកម្មមកវាចាត់ចែងវាមានអនុងជាហេតុក៏បដិសន្ធិជាមួយនឹងហ្នឹងទៅដល់ពេលគ្រាន់តែប្រសូតចេញមកគ្រាន់តែកើតចេញមកប្រិចអាធរដែលវានាំឲ្យផ្សេងគ្នាក៏វាប្រកាសឡើងខុសគ្នាមកកូនផ្សេងម៉ែផ្សេងមកអញ្ចឹងខ្ញុំបើយើងមិនបានពិនិត្យកន្លែងហ្នឹងយើងចេះនិយាយថាអីសត្វទាំងឡាយសិនគុកគ្នាដូចធាតទៅចុះបើធាតម្ដាយនោះវាអាក្រក់យ៉ាងហ្នឹងកូនមានធាតយល់ធោះខាត់ដែរថាទេយើងនិយាយហ្នឹងយើងមិនត្រូវយើងមិនយល់លម្អិតយើងគ្រាន់តែចាប់យកពាក្យស្រាលស្រាលមកនិយាយថាសត្វទាំងឡាយត្រូវគ្នាដោយធាតតាមព្រះថាណាដល់ពេលយើងបើឪពុកម្ដាយគ្មានធាតយល់ធោះកូនហ្នឹងអាចទៅរួចដែរវាមិនអញ្ចឹងទេ
ដូចអាលើកឡើងថារបស់ម៉ាការ៉ុងហ្នឹងវាមានបច្រោបច្រាស់ពេញហ្នឹងវាគង់តែមានអារបស់ដូចគ្នាប៉ុន្តែសួរអាការ៉ុងមួយទៀតហ្នឹងវាមានស្អីខ្លះដែលមិនដូចអាពីរការ៉ុងមានស្អីដែលមិនដូចគ្នាប៉ុន្តែពំពេមានធាតុល្អដែលមិនដូចនឹងសពពុទ្ធនឹងច្រើនណាប៉ុន្តែមានស្អីមួយដែលធ្លាប់ធ្វើមកនោះស្តីនឹងសពពុទ្ធនឹងបានទៅនោះដល់ពេលអ្នកខ្លះទៀតញោមនិយាយផ្ទុយមកវិញអាពុកបដាយនឹងយល់ធម៌ដូចមេកន្តយាមេកន្តយៈព្រាមមេកន្តយាព្រាមពីអ្នកប្តីប្រពន្ធជាអ្នកត្រាស់ដឹងអនាគាមីគ្រាន់តែបានជួបប្រពន្ធភ្លាមប្រពន្ធបញ្យល់ធម៌តែបន្តិចឯងនឹងត្រាស់ដឹងតបាត់អនាគាមីជាមនុស្សអស់រេកៈបដាយពីដើមតែជួបព្រះទេតែជួបព្រះទេថ្ងៃនោះវាដូចជាចៃដនចុះដាររកប្តីឲ្យកូនកូនស្រីខ្លួនឯងនឹងមេកន្តយានឹងវាស្អាតពេកវាមិនដឹងជារកណាឲ្យស្អាតព្រះជាចូលស្ដីកុំឲ្យណាចូលស្ដីកុំឲ្យចេះថាវាមិនស្អាតវាមិនស្អាតអញ្ចឹងណាដល់ពេលទៅឃើញព្រះថាព្រះស្អាតទៅតបតែងកូនខ្លួនឯងនាំមកថ្វាយព្រះព្រះអង្គក៏ប្រាប់ថាកូនរបស់ព្រាមឯងមិនបានប្រហែលកូនមាដែលមកចាញ់តថាគាត់ក្រៃគុលពោទេកាលថុតតថាគាត់ត្រាស់ដឹងថ្មីថ្មីនាងអរតីនាងរាគានាងតណ្ហាហ្នឹងស្អាតជាងកូនព្រាមឯងឆ្ងាយណាប៉ុន្តែតថាគាត់មិនយកភ្នែកមើលផងហើយកូនព្រាមឯងក្នុងខ្លួនតាំងពីក្បាលដល់ចុងជើងសិតលបំស្អាតហ្នឹងសិតម៉ូតនឹងការីស័កហ្នឹងសិតទឹកនោមហ្នឹងសិតតែលេបហ្នឹងក្នុងពេលនោះព្រះអង្គមិនចង់ជេរស្ដីទេព្រះអង្គមិនបានជេរស្ដីទេព្រះអង្គមិនប្រើពាក្យជេរស្ដីដូចយើងអីចឹងទេបន្ទោសបង្អាប់អីទេឆ្លៀតពេលនោះនិយាយពីរឿងរូបកាយហ្នឹងមិនស្អាតដើម្បីអ្នកទាំងពីរនេះដើម្បីពុកម្ដាយនេះពួកពុកម្ដាយពួកក្រាប់ផងដែរព្រះអង្គចង់និយាយពីរឿងទោសនៃកាយជាហេតុណាដល់ពេលអ្នកទាំងពីរនឹងធ្លាប់សន្សំអាចិតលឿនណាយក្នុងរឿងស្អីស្អីចឹងដល់ពេលទៅស្ដាប់ប្រពន្ធនិយាយរឿងកូនខ្លួនឯងវាស្មោកក្រោកមិនខ្មិចពីក្នុងវះតាស្បែកចេញវាយ៉ាងម៉េចក៏ត្រាស់ដឹងទៅបាត់ទៅដល់ពេលនាងមានកន្តយានោះលើទៅប្រពន្ធនិយាយចំក្តៅតោងក៏ទៅគុំគំនុំព្រះចាំមើលថ្ងៃណាមួយគង់ថាបានដឹងគ្នាផុតតែពីនោះមកខ្លួនឯងបានទៅជាមហេសីស្ដាច់ចាប់ពីថ្ងៃនោះមកកើតទៅពីនាំស្ដាច់ទៅជាព្រះមួយថ្ងៃស្ដាច់ទៅព្រះទៅបិណ្ឌបាតនាពយុអ្នកស្រុកទៅជាទៅនោះជួលអ្នកស្រុកទៅជាទៅនោះមិនគិតមើលខុសគ្នាស្រឡះមកហើយបើយើងគិតថាសត្វទាំងឡាយគប់គ្នាដោយធៀបជាពួកម្ដាយនឹងគាត់ល្អទាំងពីរឧបនិស្ស័យជាអនាគាមីទាំងពីរនាក់ឲ្យគាត់មានធៀបស្អីបានមានកន្តយាទៅកើតនឹងទៅនោះថាវាមានកន្លែងដូចវាមានកន្លែងដូចមួយនេះយំវាមិនមែនបានមែនយើងមើលថាមនុស្សតែម៉ែឲ្យធៀបអញ្ចឹងឲ្យកូនធៀបអញ្ចឹងវាមិនមែនផាត់គ្នាទៅតាមខ្សែស្រឡាយអញ្ចឹងមែនទេវាអាចខុសគ្នាស្រឡាយអញ្ចឹងតែមកមានញោមមានច្រើនណាញោមអាត្មាឆ្លៅយ៉ាងខ្លីថាមានច្រើនណារឿងនោះរឿងយ៉ាងយ៉ាងមានច្រើនរៀនធម៌មិនចេះបោះឲ្យព្រះជួយលំបាកណាស់ដឹកគុណចាស់ចិត្តនេះក៏ណាសង្កេតឃើញពិបាកប្រមូលតតិតិចទួចត្រង់តែបានដាស់ទឿនម្ដងម្ដងអាត្មានិយាយច្រើនដែរបន្តិចទៀតញោមมันអាចថាគ្រាន់តែនិយាយឲ្យសតបានទេវាមិនជាធោះត្រង់តែស្ដាប់ឲ្យបានហ្នឹងមែនទេត្រូវការការធ្វើញោមសាក់ក្នុងកម្មដ្ឋានបន្តិចញោមសាក់ក្នុងកម្មដ្ឋានបើញោមមិនដឹងធ្វើអីដឹកគុណកម្មដ្ឋានអីក៏ណាមិនយល់ទេដូចវែងឆ្ងាយដល់ស្អីកម្មដ្ឋានញោមមានពេលតេញោមសឡាំងកសិនអាចស្អីគេកសិនកែលោមិនយល់កសិនទេញោមរករបស់ណាភ្លឺភ្លឺញោមវងវងផែជាមិនអាចទៅតឹងបដោយវាបាទគាត់នឹងវាមូលយើងថាទៅតឹងបដោយចុះ
កលាផ្ទៃវាប្រហែលជាអាមប្រហែលដូចវងខែអញ្ចឹងរកកណាត់សស្អាតទៅបិទជាងកន្លែងណាដែលវាខ្មៅពួកយើងរកកណាត់សទៅបិទអាកន្លែងខ្មៅកន្លែងងឹតហើយយើងអង្គុយមើលវាយកឡើងបិទភ្លើងបើកភ្លើងតិចតិចឲ្យឃើញវាសសអង្គុយមើលបិទភ្នែកបើកបិទភ្នែកបើកតើត្រូវធ្វើអីក្នុងពេលនេះក្រាន់ព្យាយាមឲ្យចាំរូបភាពនឹងក្នុងគូក្បាលតែប៉ុណ្ណឹងបានហើយមើលបិទភ្នែកយើងមើលបិទបើកបិទបើកបិទបើកស្មាធ្លាប់ប្រខាត់ធ្លាប់មកងាមថាប៉ុន្តែមិនធ្វើกระดาษទេដីអត់យកដីអត់គេហៅដីអពរុនគេជួនកាលដល់រកដីណាពិបាកពេកអាកណាត់សការដាក់វងវងបិទជាងរៀនផងមើលនឹងផងចេញពីរៀនហ្នឹងមកតែងបលៃតែងអីហ្នឹងទៅអង្គុយប្រែជាងមុនដេកកន្លះម៉ោងទៅអង្គុយយើងកលឹងបិទបើកបិទបើកបិទបើកធ្វើចាំមិនមែនជាការដោះខាត់កិលេសស្អីទេមិនមែនជាការធ្វើឲ្យកើតបញ្ញាទេកៃឡូអ្នកមិនដឹងណាអ្នកខ្លះនិយាយថាទៅធ្វើស្អីចឹងកើតបញ្ញាដែរមិនទៅដើរដើម្បីមកកើតបញ្ញាទេកំទោអត់និយាយពីរឿងបញ្ញាអត់មែននិយាយពីរឿងត្រៃលក្ខនិយាយពីរឿងស្អីអនិច្ចំទុក្ខណាតាអត់ទេទោះនិយាយធ្វើតែប៉ុណ្ណឹងធ្វើយ៉ាងណាឲ្យចិត្តរបស់អ្នកឯងហ្នឹងមានភាពស្ទាត់ជំនាញទៅក្នុងអាហ្នឹងដល់ពេលញោមធ្វើចឹងយូរយូរញោមអាត្មានិយាយពីបទប្រសាទតិចពូធ្លាប់ញោមសឡឹងបិទតបងមើលទៅផ្លិចមើលទៅផ្លិចយើងមើលមិនចាំទេមើលទៅផ្លិចមើលទៅផ្លិចដោយវាយើងពឹកខាត់យូរយូរញោមបិទភ្នែកហ្នឹងនៅក្នុងគូក្បាលយើងមានពលឺសមួយចឹងហើយយើងក៏មើលចឹងក៏បិទភ្នែកចឹងទៅអាហ្នឹងសដល់បើយើងជាផ្ចង់វាទៅវាជាច្បាស់មានពេលខ្លះទៅព្រឹកឡើងទៅទៅងើបទៅដើរទៅដើរមើលព្រះទឹកតម្រះតម្រះថ្មីថ្មីអាពូមូបិទកំរោចរះខ្លាំងរះខ្លាំងខូចភ្នែកអាទៅព្រះនោះវាមិនទាន់មានពលឺអីនោះតែអង្គុយសឡឹងមើលវិញចឹងប្រហែលជា5នាទីចឹងទៅ15នាទីចឹងមកប៉ុន្តែវាមិនយូរអាហ្នឹងវាឆាប់ប្រហែលជា5នាទីចឹងធ្វើតែអញ្ចឹងធ្វើទៅសួរតែធ្វើអញ្ចឹងដើម្បីខ្ញុំចិត្តរបស់យើងមូលថ្ងៃក្រោយខ្ញុំបដូរពីការមើលហ្នឹងខ្ញុំទៅមើលសភៅបើខ្ញុំមើលសភៅខ្ញុំគ្មានអីរំខានទេបើទោះបីជាចង្រិតស្អីយំក៏ដោយសัตว์អីយំក៏ដោយសង្កថាមិនលឺទេអូចិត្តរបស់យើងតែមកក្នុងការស្លង់ទៅក្នុងរឿងមួយមួយដល់ពេលយើងជាចាប់ទៅមើលសភើមានតែសភើទេអត់មានអីទេមើលសភើចឹងទោះបើទោះបីជាគេចាក់ធុងបាសក្បែរក៏អត់លឺទេគេធ្លាប់និយាយថាសម្ដេចជួនណាពេលទៅលោកមើលសភើម្ដងម្ដងលោកមិនដែលដឹងថាគេចាក់ធុងបាសនៅក្បែរវត្តទេសួរគេគ្រប់គ្នាលឺលោកមិនលឺយ៉ាងម៉េចវាមានតែសលេងប៉ុន្តែអត់ចាប់អារម្មណ៍វាជក់ដល់ប៉ុណ្ណឹងនេះមិនលោកប្រកាយចាំណាស់នោះអ្នកពឹកខាត់ក្នុងកម្មដ្ឋានប្រកាយចាំដល់ពេលខ្ញុំបដូរពីការចាំបដូរពីការមើលនោះខ្ញុំយកអានោះមកប្រើខ្ញុំយកអាចិតមូលប្រើទៅក្នុងរឿងផ្សេងម្ដងខ្ញុំមកគិតកិច្ចការអីខ្ញុំមកសរសេរអីមកពិចារណាអីនឹងណោបើថាខ្ញុំត្រេះរិះមុនសម្រាប់កិច្ចការគឺនឹងណោហ្មងងាយប្លត់ទេវាអញ្ចឹងយកបានជាគេឲ្យពួកខាត់ក្នុងកម្មដ្ឋាននោះអ្នកត្រូវការចាំហើយយកបានពួកអ្នកអញ្ចឹងបកកែចាំបើយើងយកអីមកគិតមួយសង្ងំគិតមូលមកបើថាយើងកំពុងលើកមេរៀនទៅស្ដីមួយមកគួយគិតអញ្ចឹងនៅមូនឹងឯងដូចថាវាស្ទាត់ក្នុងការគិតវានៅតែវឹងវល់តែក្នុងនឹងវាអត់ពេញវាអត់ដូចអ្នកមិនធ្លាប់បកខាត់ទេអ្នកមិនធ្លាប់បកខាត់តិចទៅនេះតិចទៅនោះកំពុងតែគិតអីណាគេហៅមកតិចទៅនោះអត់ណាមកសន្ទុះត្រប់មកវិញញោមត្រូវការឲ្យចិត្តនឹងណោមិនអាចមកអង្គុយមើលសភើមកត្រេះរិះថាធ្វើមិនឲ្យសតិចម្រើនទៅអានទ្រឹស្ដីអត់ទេមិនងាយទេអាចិត្តនឹងតោះតែញោមវឹកនោះវឹកក្នុងកម្មដ្ឋាននោះញោមធ្វើតែចង់រត់តែថ្ងៃមើលកលះខែសាក់មើលបើមិនចិត្តមូលឡើយដល់ពេលយើងធ្លាប់កម្មដ្ឋានហ្នឹងផ្ទះបាញ់អត់ភ្ញាក់ទេញោមផ្ទះបាញ់ផ្ទះបាញ់ភ្លឺសូស្អីទៅយ៉ាងអ្នកដែលមិនធ្លាប់ហៅបកាច់បកិន
ដល់ពេលយើងធ្លាប់ទៅអង្គុយធ្លាប់ទៅវឹកហាត់ចិត្តឲ្យមូលហ្នឹងมันមានភ្ញាក់ទេអត់សលេងលើអីក៏ដល់ខ្ញុំអត់អត់ចេះភ្ញាក់ទេអត់ងាយភ្ញាក់ទេជួនកាលទៅភ្លេងតោភ្លេងអីមកធម្មតាអត់អត់ភ្ញាក់ទេតែដល់ពេលយើងបដែតបដោចិត្តខូចអារម្មណ៍លែងមូលអស់ទៅភ្ញាក់អាហើយបន្តិចភ្ញាក់ស្អីបន្តិចភ្ញាក់លើសលេងអីខុសទៅណោនហើយមកប៉ុន្តែពួកអ្នកកម្មដ្ឋានកាត់អីកាត់នឹងចិត្តគេនឹងមុំនេះតោះតាយមសាពិបាកវាពិបាកក្នុងការប្រាប់ឲ្យញោមយល់យ៉ាងម៉េចតោះតាយមសាខ្ញុំដឹងថាវាយ៉ាងម៉េចញោមសាធ្វើបានណាគុណចាស់បណ្ណាចង់សួរទៅគុណចាស់ថា10000លោកធាត10000រុក្ខធាតតើជាអ្វី10000លោកធាតហ្នឹងលោកនិយាយអំពីចក្រវាឡងចក្រវាមួយកំណត់ដោយកំណត់ដោយទ្វីបមួយគេហៅថាទ្វីបចក្រវាឬគេហៅភ្នំចក្រវាពាក្យថាចក្រវាវាជាឈ្មោះនៃភ្នំឯងកំណត់ដោយព្រះអាទិត្យមួយកំណត់ដោយទ្វីបធំធំ4អូដូក្រូទ្វីបខាងជើងពពែវិទ្យាឯទ្វីបខាងកើតហើយយើងថាកើតទាំងចោះពួកយើងរាប់ពីយើងទៅភ្នំសនេរុកដាលទ្វីបសនេរុថាទ្វីបសនេរុកដាលដល់ពេលពពែវិទ្យាទ្វីបនោះជនជាតិគេមកភាកទៅអានោះខាងកើតអមរៈកូជាណទ្វីបខាងលិចអុត្រៈក្រូទ្វីបខាងជើងអូដូក្រៈទ្វីបអូមែនចម្ពុះទ្វីបខាងជើងខាងអេឧត្តរៈឧត្តរយើងគេហៅចម្ពុះទ្វីបអាត្មានិយាយភាសាថ្មីណាយើងគេហៅថាចម្ពុះទ្វីបមួយទៀតគេហៅថាពពែវិទ្យាទ្វីបខាងកើតមួយទៀតគេហៅថាអមរៈកូជាណទ្វីបហើយនោះឧត្តរៈក្រុទ្វីប4ដល់ពេលសេនេរុនៅកដាលបើយើងនិយាយអញ្ចឹងបើវិគិគ្នាពេកមែនទេដូចមើលទៅដូចងាយៗមិនចេះដូចតម្រៀបបាល់មិនប៉ុន្តែវាឆ្ងាយតែចង់និយាយតាមមកក្នុងរង្វង់នោះលោកឲ្យឈ្មោះថាមួយចក្រវាលប៉ុណ្ណឹងមានដងភពធំធំប៉ុណ្ណឹងមានភពជាបរិវារមានព្រះច័ន្ទមានព្រះអាទិត្យមានទេវតាចាប់ពីជាន់ទី1លោះដល់ព្រមប្រមាណជាន់ប៉ុណ្ណឹងហៅថាមួយចក្រវាលដល់ពេល10000លោកធាតុ10000ចក្រវាលហ្នឹងគឺវាច្រើនដែលប្រពុតថាអះនិយាយតែ10000ទៅស្រួលស្ដាប់បើថាព្រះអង្គផ្សាយធម៌ហ្នឹងទៅដំណឹងថាព្រះត្រាស់ដឹងឬថាធម្មទេសនាទេវតាផ្សាយតគ្នានឹងបានត្រឹម10000ចក្រវាលដូចថាមកភូមិយើងអញ្ចឹងណាមានរឿងអីមួយដឹងលើត្រឹមមកភូមិយើងណាមជ្ឈនីយើងណាគេថាមជ្ឈនីយើងប៉ុន្តែមានអាពីនឹងទៀតមានភូមិដែរវាច្រើនមែនតើគាត់ថាព្រះអង្គក៏និយាយតែពីរឿង10000ចក្រវាលហ្នឹងទៅបានហើយឬ10000លោកធាតុគុណាចង់សុំសិល8គុណចាស់ស្អីនឹងជួយឲ្យវត្តខ្លះហើយរឹងមាំចាំមានពេលក្រោយយប់សិល8នេះអធិស្ឋានផងញោមនៅមើលច្រើនដែរតែអាត្មាឡាយមកយូររឿងហត់នេះតិចចាំមានពេលក្រោយញោមប៉ុណ្្នឹងសិនចុះឃើញសំណួរញោមនៅមានទៀតដែរខាងក្រោមអធិស្ឋានផងចាំមើលអាត្មាឡាយលើក្រោយខាងបានឡាយបានថ្ងៃអាត្មាវាឈឺមាត់ហើយថាស្អែកស្អែកបានឡាយទៀតហើយចាំមើលញោមចូលមើលពេលក្រោយអាត្មានៅឆ្លើយសំណួររបស់ញោមឲ្យក្នុងគណៈពេលនេះចម្រើនពរលាញោមប៉ុណ្្នឹងសិន
បានប៉ូលីសញោម